พีระมิดจะตีเพลงบอกแปรโนโมกิกีนามุ้ยสำหรับการชื่อจกจับมุ้ยกีนากรอบสำหรับบำบัดกรุนกระดาษบำบัดชื่อทมิ้งชื่อกระบาหนึ่งชื่อจกจับเป้ลมกระเดือทันโซโบโกจิรุมรีทันประวัติศาสตร์ดอลไอมีนประเดสันธารกิจลออัดจ้าอากาศถิตบริษัทนึ่งตระเจาะกรุประเดินกาสกาลเชียไลอาเซียรบแวะทำไมโจเรียนไงติดดับปรำปีแขกกัญญาชนำปีปอนดับบุญสิ้นเบงยูมีนกรรมวิธีบังคับปีเพียบขอกนี้เราเวียนกาแฟกิมีนึ่งกาแฟทอมจิตอรุณสูสได้โลกไสเนี่ยนี่กัญญาขยมสมออกกุลลูกเนี้ยได้บานบักสตับกับสารบวิชุบรังอันตรจิต AFE ในปีนี้มองปรำปีปรึกกรรมวิธีปอดเมียนดาวิบ้าสำนับคณะปะฝนสิงปัยเตรียมรีบจอมทั่วสมาชิกในปรึกนี้ดำใบเจือตังสำนักกรมประชีพประทินโลกกันสขาอัมพิวนิ้วเอาคณะปะประชาชนกัมพูชีโจจ่าได้สมอตรังโลกปันสวรรค์ตระบานบรรจุนเติมเชียบาจึงมือได้สายชิงโครงคูกบ้าในไอสังหบุรีอิสราเอลบรรจสัมปนมัดเอาโชว์ดอมูลนิธิดาวตลาการพระมตอนอันตรจีนนำปีปอนดับบุญจีนำได้จันมีกำนันเศรษฐกิจที่มันถล่มมินเกิดขึ้นระยะปี7มาให้ปรามชนำจ้องไกรRFI คณะปะฝนสิงปัยบานเตรียมรีบจอมรุ่ยรอลเอาหอยดำใบถือสามารถชนะเชียดในพฤกษ์ไงจันตีดับประมวลแม่กรานี้ได้ประเติร์เนื้อไอมิเชมันโดลซ่อมนิบาทนั่งปีปอกอกปิดสมาจะบอกคณะปะฝนสิงปัยนั่งจับประดามปีมาประไม่นั่ง30 นาทีประกอบเตอร์ดำใบเชื่อทางสำนักกรมประนรดมร้านรัฐจีแปรโปรตีนคณะปะฝนสิงปัยกลางวินโลกตุ่มสมบูรณ์เนี่ยลงที่คณะปะฝนสิงปัยบานเอาวิชุบรังอันตรจิตAFEดังขาอังสมาระบอกคณะปะฝนสิงปัยนั่งจับประดามล้างดาวปีกาลางทลายสังกถาบางองสามารถดาวสำนักประริจบตรีแปรอนุนรดมอรุณรัศมีประเทียนคณะปะฝนสิงปัยดำใบถวายชนะสำนักกรมแปรนรดมร้านรัฐจีแปรประเทศคณะปะฝนสิงปัยบรรทบมอก็มีพิธีถวายตราหนึ่งตรงคณะปะมุนเปได้สำนักกรมแปรนรดมร้านรัฐมีนบรรทุกด้วยการองสามารถนองเนียมประองจีแปรประเทศคณะปะฝนสิงปัยบาตามกำรงคณะปะฝนสิงปัยทำไมแต่มีเนี่ยดักนำจากนี้นั่งมีนสำนักประริจบตรีนั่งมีนสำนักกรมแปรนรดมร้านรัฐจีแปรประเทศมีนสำนักนรดมอรุณรัศมีจีอนุประเทศที่มุ้ยนั่งลูกยักษ์บนชายจีอนุประเทศที่ปีจำนายไอธนาดักนอมเซนเชนทิศนั่งมีนการสำรักแต่งต่างในปีกลายสมสดับประสานระบอบลูกตุ้มสมบูรณ์เนี่ยนอมปีคณะปะฟุนสิบวิธีมุ่งสำคัญของพักคือสำนักข่าวบอกสมบัติอรุณรัศมีลูกเยนได้เดินลูกกุ้งในประเทศคณะปะฟุนสิบลูกปากกาคือสำนักรัฐสมาคมนั่งที่คณะปะไฟสำนักจงเป็นลูกยังมาคงจีเป็นคณะปะฝนสมบัติมาต่อมาเมียนกาถวายตราหนึ่งถวายตุงปะจูนเราประเทียนทำไมก็เป็นลูกมาคงจีประเทียนทั้งหมดสำคัญบอกพระไทยขณะที่นั้นการสำเร็จสำนาระบบสำเร็จประเทียนสมัยก็เป็นสำหรับในเรื่องจมูกปฏิการของอสมาจมูกการประดับยาให้น้องส้นในส่วนที่ใช้ในเปลวจมโคยบ้างสมบัติธาองสมัยระบอบคณะปะฟุ้งสิงปัยในไทยจันทร์ที่ดับประมวลแคร์แมกรานี้นังมินเนี่ยโจรุ่มประมาณจีนปีปอนเนี้ยได้เหมือนกับปีพิวจีดอันตรจิตหนึ่งเนี่ยสร้างปรมินุตีอนุประเทศคณะปะสังครูจิตลูกกำสักแค่มันทลายปิวนิ้วเติการคณะปะประชาชนกัมพูชีอาบรรทอก็จอจาได้สมัครตรังเปียปอนหนึ่งกำนายกำรงกะบอชนาวจมปูมุกสกัมจุนเนี่ยคอนโทรลเนื้อไอแคกันดากาปีโรเซียไทยสายลูกกำสุขาก็บานสนาเตอการคณะปะประชาชนกัมพูชีเอาดอกเล่นลูกมีสวรรค์ราหนึ่งสกัมจุนคณะปะสังครูจิตโดยตีดเจนปีพัฒนิกีดับใบเอาเมียนปะปะทอสันตนิปัดเนื้อเมียนประสิทธิภาพก็เป็นได้ลูกไพสิพันเนี่ยน้องปีติสกาคณะรัฐมนตรีบานจามเจ้าหอยทาจำนัดการระบอบตุลาการเลือกสกัมจุนคณะปะสังครูจิตคือจิกาอนุวัตเนลิเตวิธีระบอบตุลาการคณะได้ลูกโยลขึ้นทาตุลาการจีสถาบันไอกรียังสตัดสิเรติการระบอบลิมิงโฮขนมเวติกาดำนางที่หนึ่งมาจากชนาวเนยสรกเลือกได้แค่กันดาวกาปิโรเซียไงไซที่ดับลำปีมากระโลกกำสขาอนุประเทศคณะปะสงครุจิตหนึ่งที่อนุประเทศที่มวยรัสเพียบานลำปีเป็นเนวจิตห้อยเอาคณะปะประเทศจุนกัมพูชีกมเลงกับใบจ่อจาพองจับจองพองขนมนุคณะปะประเทศจุนกัมพูชีก็เตรียมบรรชุบกาปราปรายุนในการตุลาการจับโลกมิสวรรณราหนึ่งสิกรรมจุนคณะปะสงครุจิต
តាមលោកកម្មសុខាដើម្បីឲ្យមានវប្បធម៌សន្តិនិកពិតមានប្រសិទ្ធភាពលោកបានអំពាវនាវឲ្យដោះលែងសកម្មជនគណៈបក្សសង្គ្រោះជាតិឲ្យមានសេរីភាពឡើងវិញព្រោះលោកកម្មសុខាអះអាងថាអ្នកណាក៏គេដឹងដែរថារឿងចាប់ចងលោកមីតសវណ្ណរានិងសកម្មជនគណៈបក្សសង្គ្រោះជាតិគឺជារឿងនយោបាយសុទ្ធសាធចំណែកបានជាយើងសូមអំពាវនាវសារជាថ្មីម្ដងទៀតឲ្យមេដឹកនាំគណៈបក្សប្រជាជនអ្នកដឹកនាំរដ្ឋាភិបាលឈប់លេងឲ្យវាយចរចាបណ្ដាវាយបណ្ដាគៀបបណ្ដាចាប់ដាក់គុំបណ្ដាខំបង្កើតបព្វធម៌សំទលាជានាងគ្នាអង្គុយនិយាយគ្នាឲ្យមេបានអង្គុយនិយាយប៉ុន្តែចាប់ខ្លួនដាក់គុកមេណាគេដឹងទៅលោកកម្មសុខាបានរំលឹករឿងនេះចំថ្ងៃខួបដែលលោកត្រូវបានគេដោះលែងចេញពីពន្ធនាគារព្រៃសរជាមួយលោកមុំសំណងដូនិងសកម្មជនសិទ្ធិមនុស្សជាច្រើនទៀតកាលពីថ្ងៃទី17ខែមករាឆ្នាំ2006ជាប្រតិកម្មតបលោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកថាចំណាត់ការរបស់តុលាការទៅលើសកម្មជនគណៈបក្សសង្គ្រោះជាតិគឺជាការអនុវត្តនៅនីតិរដ្ឋខណៈដែលលោកយល់ថាតុលាការជាស្ថាប័នឯករាជ្យលោកផៃស៊ីផានបញ្ជាក់ថាការចរចាដោះស្រាយបញ្ហានយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបក្សសង្គ្រោះជាតិមិនពាក់ព័ន្ធទៅនឹងសំណុំរឿងនៅតុលាការនោះទេដូច្នេះការលើកឡើងគ្រាន់តែជាការបំពាន់លើកឡើងគ្រាន់តែជាការបំភ្លៃដែលមិនឆ្លើយតបពីនីតិរដ្ឋនិងការទទួលខុសត្រូវដូច្នេះអ្វីដែលកើតឡើងចំពោះសកម្មជននោះអត់ទាំងឲ្យបានគិតថាការទទួលខុសត្រូវចំពោះច្បាប់នោះដែរក៏ប៉ុន្តែដោយសារការសម្របសម្រួលនៅក្នុងរឿងនយោបាយដូច្នេះទុកឲ្យតុលាការអ្នកចាត់ការដើម្បីធ្វើឲ្យអ្នកទាំងអស់នឹងទទួលខុសត្រូវចំពោះមុខច្បាប់បាទលោកប៉ាន់សវណ្ណត្រូវបានបញ្ជូនទៅកាន់ទៅសង្គ្រោះបន្ទាន់នៅឯប្រទេសសិង្ហបុរីកាលពីពាក់កណ្ដាលអាធ្រាត្រជុំវិញនេះបន្ទាប់ពីលោកបានឡើងឈាមដាច់សរសៃឈាមក្នុងខួរក្បាលលោកកម្មសុខាអនុប្រធានទី1នៃរដ្ឋសភានិងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានអំពាវនាវស្វែងរកជំនួយសប្បុរសធម៌ដើម្បីជួយដល់សមាជិកបកជាន់ខ្ពស់របស់ខ្លួនរូបនេះសូមបញ្ជាក់ថាលោកប៉ាន់សវណ្ណដែលមានវ័យ79ឆ្នាំគឺជាអតីតនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1981និងបច្ចុប្បន្នជាអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិមណ្ឌលខេត្តកំពង់ស្ពឺលោកកែមលីអ្នកស្រាវជ្រាវសង្គមនិងជាស្ថាបនិកបណ្ដាញពលរដ្ឋដើម្បីអភិវឌ្ឍសង្គមឬបណ្ដាញខ្មែរដើម្បីខ្មែរបានលើកឡើងថាគណៈបកថ្មីដែលគ្រោងនឹងបង្កើតឡើងនឹងនាំឲ្យមានការប្រកួតប្រជែងខ្ពស់ហើយកាលណាមានការប្រកួតប្រជែងខ្ពស់ពេលនោះនឹងមានគុណភាពគណៈបកខ្ពស់ដែរជាពិសេសគណៈបកប្រឆាំងនឹងខំប្រឹងពង្រឹងការងារមួយកម្រិតទៀតយើងស្ដាប់ប្រសាសន៍របស់លោកកែមលីបើសិនជាយើងវិភាគគ្រប់ជ្រុងជ្រោយហើយឌីបេតគ្នាខ្ញុំគិតថាអាចច្បាស់ជាងណាប៉ុន្តែការគិតមកជ្រុងហើយខ្វះព័ត៌មានការគិតមកជ្រុងខ្វះសមត្ថភាពក្នុងការវិភាគនឹងខ្ញុំគិតថាអាចគួរថ្នាក់ទៅដល់គណៈបកគាត់ទៅវិញណាមួយទៀតកាលណាមានគណៈបកប្រឆាំងពីឧទាហរណ៍វាអាចមានការប្រកួតប្រជែងខ្ពស់កាលណាអាចមានការប្រកួតប្រជែងខ្ពស់គុណភាពរបស់គណៈបកជា political quality វាcaoណាណាឲ្យគណៈបកប្រឆាំងមួយដែលពិសេសលេងដៃក៏អត់ខ្វល់អត់ពង្រឹងគុណភាពគណៈបកវាគិតថាបកពួកនិយមគ្រួសារនិយមឬគុណភាពនឹងវាទៀតវាបាត់បង់ជាប្រតិភាពទៅវិញអញ្ចឹងបើសិនជាមានជំរឿថ្មីមួយច្បាស់ជាគាត់ភ័យហើយសិនណាគាត់ភ័យគាត់ខំប្រឹងពង្រឹងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនឹងរៀបចំកិច្ចពិភាក្សាទុកមូលក្រោមប្រធានបទស្ដីពីការឃោសនាបោះឆ្នោតនិងអនុសាសន៍បើតាមសេចក្តីប្រកាសព័ត៌មានគេនឹងពិភាក្សាផ្ដល់យោបល់និងផ្ដល់ព័ត៌មានជុំវិញវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រវេទិកាទុកមូលនេះនឹងរៀបចំធ្វើឡើងនៅថ្ងៃទី20ខែមករានៅឯសន្តាគារ Imperial នៅទីក្រុងភ្នំពេញនៅព្រឹកថ្ងៃទី19ខែមករានេះក្រុមសហគមន៍បាងកកនិងបរិយាកាសនឹងធ្វើការតវ៉ានៅខាងមុខសាលារាជធានីភ្នំពេញនេះបើយោងតាមសេចក្តីជូនដំណឹងដែលចេញផ្សាយកាលពីថ្ងៃអាទិត្យលោកច័ន្ទពុទ្ធិស័កតំណាងសហគមន៍បាងកកបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE បន្ថែមថាការតវ៉ានេះនឹងធ្វើឡើងដោយមានអ្នកចូលរួមប្រមាណជា300ទៅ400នាក់ក្នុងគោលបំណងដើម្បីជំរុញឲ្យមានការដោះស្រាយបញ្ចប់បញ្ហាចំនួនដីធ្លីនៅតំបន់បាងកកនិងបរិយាកាសសូមបញ្ជាក់ជូនថាក្រោយពីការតវ៉ានៅខាងមុខសាលារាជធានីភ្នំពេញប្រជាពលរដ្ឋសហគមន៍បាងកកនិងបរិយាកាសក៏នឹងធ្វើការតវ៉ាបន្តទៀតនៅខាងមុខរដ្ឋសភាជាតិផងដែរ
ចំណែកសាលាក្រុងភ្នំពេញបានកោះអញ្ជើញអ្នកតំណាងសហគមន៍ដីធ្លីដើម្បីជួបពិភាក្សារឿងបាតុកម្មនៅលើទីលានប្រជាធិបតេយ្យរយៈពេល1ខែតាមលិខិតអញ្ជើញរបស់នាយករងរដ្ឋបាលការប្រជុំក្រមអធិបតីភាពរបស់អភិបាលរងសាលារាជធានីភ្នំពេញនោះនឹងមានសមាជិកចូលរួម16នាក់ក្នុងនោះរួមមានអាជ្ញាធរ13នាក់តែអ្នកតំណាងសហគមន៍មានតែស្ត្រី3នាក់ប៉ុណ្ណោះគឺអ្នកស្រីចៅបុប្ផាតំណាងសហគមន៍បង្កក់អ្នកស្រីច្រាយនីមតំណាងសហគុំប្រលៀនចន្ទហោះអ្នកស្រីសៀណារ៉េតតំណាងប្រជាពលរដ្ឋមកពីសហគមន៍បរិយកីឡាគូបញ្ជាក់ជូនថាកិច្ចប្រជុំនេះនឹងចាប់ផ្ដើមនៅម៉ោង 8 កន្លះព្រឹកថ្ងៃច័ន្ទទី 19 ខែមករានេះតំណាងរាស្ត្ររបស់ប្រទេសបែលហ្សិកនឹងមកបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងប្រទេសកម្ពុជាតំណាងរាស្ត្រ5រូបរបស់បែលហ្សិកនឹងជួបជាមួយនឹងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួនណារ៉ុននាព្រឹកថ្ងៃច័ន្ទទី 19 ខែមករានេះហើយនៅរសៀលថ្ងៃអង្គារទី 20 ស្អែកនេះសមាជិករដ្ឋសភាបែលហ្សិកទាំង5រូបនោះនឹងជួបពិភាក្សាជាមួយនឹងសមាជិកសភាកម្ពុជានៅឯវិមានរដ្ឋសភាជាតិកម្ពុជាផងដែរដំណើរទស្សនកិច្ចរបស់តំណាងរាស្ត្របែលមកកាន់ប្រទេសកម្ពុជានេះគឺជាការផ្ដោតជាសំខាន់លើការចូលរួមចំណែកលើកស្ទួយនិងអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាយើងស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តមជាលើកទី1ហើយដែលក្រុមតំណាងរាស្ត្របែលហ្សិកមកបំពេញទស្សនកិច្ចនៅស្រុកខ្មែរដើម្បីស្វែងយល់ពីវិស័យអប់រំនិងចូលរួមចំណែកអភិវឌ្ឍវិស័យនេះអង្គការ Plan កម្ពុជាគឺជាអ្នកសម្របសម្រួលឲ្យមានដំណើរទស្សនកិច្ចរបស់តំណាងរាស្ត្របែលហ្សិកលើកនេះលោកកេតច័ន្ទតូជាអ្នកជំនាញផ្នែកអប់រំរបស់អង្គការ Plan កម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិថាក្រុមតំណាងរាស្ត្រទាំង5រូបនឹងជួបជាមួយលោករដ្ឋមន្ត្រីក្រសួងអប់រំនិងនាយកដ្ឋានជំនាញរបស់ក្រសួងអប់រំនៅព្រឹកថ្ងៃច័ន្ទទី 19 មករាលោកកេតច័ន្ទតូបញ្ជាក់ថាតំណាងរាស្ត្រទាំងនោះចង់ស្វែងយល់ពីការវិវត្តទូទៅរបស់វិស័យអប់រំនៅកម្ពុជានិងចង់ដឹងពីបញ្ហាប្រឈមនានារបស់វិស័យនេះគំនិតផ្ដួចផ្ដើមចម្បងដែលនាំឲ្យមានទស្សនកិច្ចរបស់សមាជិករដ្ឋសភាបរទេសនៅក្នុងគ្រានេះគឺដើម្បីឲ្យតំណាងរាស្ត្រទាំងនោះជួយជំរុញដល់ការអនុម័តគម្រោងថវិកាស្ដីពីជំនួយរបស់ប្រទេសបែលហ្សិកមកដល់កម្ពុជាឲ្យកាន់តែកើនឡើងអង្គការ Plan កម្ពុជាមានសេចក្តីរំពឹងថាបន្ទាប់ពីបំពេញទស្សនកិច្ចសិក្សានៅលើកនេះប្រទេសបែលហ្សិកនឹងបង្កើនជំនួយថវិកាលើវិស័យអប់រំច្រើនជាងមុនដល់កម្ពុជាហើយជំនួយទាំងនោះនឹងអាចជួយចូលរួមពង្រឹងវិស័យគុណភាពអប់រំនៅកម្ពុជាលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំបានប្រាប់វិទ្យុបារាំងអន្តរជាតិថាប្រទេសបែលហ្សិកបានចូលរួមផ្ដល់ជំនួយដល់វិស័យអប់រំរបស់កម្ពុជាជាច្រើនរាប់តាំងពីការកសាងសាលារៀននិងបណ្ដុះបណ្ដាលគ្រូបង្រៀនចាប់តាំងពីឆ្នាំ 2003 ដល់ 2011 ប្រទេសបែលហ្សិកបានអនុវត្តគម្រោងអប់រំមូលដ្ឋាននិងបណ្ដុះបណ្ដាលគ្រូបង្រៀននៅក្នុងខេត្តសៀមរាបឧត្តរមានជ័យនិងកំពង់ចាមដែលមានទឹកប្រាក់សរុបជាង$13 លានសហរដ្ឋអាមេរិកមិនតែប៉ុណ្ណោះប្រទេសបែលហ្សិកក៏បានសហការជាមួយសហភាពអឺរ៉ុបមូលនិធិសកលនិងអង្គការដៃគូនានាដើម្បីផ្ដល់ជំនួយដល់កម្ពុជាចំពោះជំនួយ$140 លានសហរដ្ឋអាមេរិករបស់សហភាពអឺរ៉ុបសម្រាប់ឆ្នាំ 2014 ដល់ 2020 ក៏មានថវិការបស់ប្រទេសបែលហ្សិកផងដែរលើពីនេះបែលហ្សិកក៏បានផ្ដល់អាហារូបករណ៍ដល់និស្សិតខ្មែរឲ្យទៅរៀនបន្តនៅប្រទេសរបស់ខ្លួនដែរដូចជាផ្នែកបច្ចេកទេសផ្នែកព័ត៌មានវិទ្យានិងច្បាប់ព្រមទាំងកម្មវិធីផ្លាស់ប្ដូរនិស្សិតជាដើមបើតាមអ្នកនាំពាក្យក្នុងជំនួបជាមួយរដ្ឋមន្ត្រីក្រសួងអប់រំតំណាងរាស្ត្របែលហ្សិកក៏នឹងជួបក្នុងពេលព្រមគ្នាជាមួយនាយកដ្ឋានជំនាញរបស់ក្រសួងអប់រំដូចជានាយកដ្ឋានអប់រំកុមារតូចនាយកដ្ឋានបឋមសិក្សានាយកដ្ឋានមធ្យមសិក្សាចំណេះទូទៅនាយកដ្ឋានបណ្ដុះបណ្ដាលនិងវិក្កតការនិងនាយកដ្ឋានអភិវឌ្ឍកម្មវិធីសិក្សាតាមការគ្រោងទុកក្រៅពីការជួបជាមួយក្រសួងអប់រំក្រុមតំណាងរាស្ត្របរទេសទាំងនោះក៏នឹងជួបជាមួយអង្គការដៃគូពាក់ព័ន្ធនានាដែលធ្វើការលើវិស័យអប់រំដូចជាធនាគារពិភពលោកអង្គការ UNICEF អង្គការ UNESCO ជាដើមហើយនៅរសៀលថ្ងៃអង្គារទី 20 មករាសមាជិករដ្ឋសភាបែលហ្សិកទាំង5ក៏នឹងជួបពិភាក្សាជាមួយសមាជិកតំណាងរាស្ត្រកម្ពុជាបន្តទៀតនៅឯវិមានរដ្ឋសភាជាតិកម្ពុជាយើងងាកមកជុំលំអិតព័ត៌មានជុំវិញព័ត៌មានអន្តរជាតិវិញដោយនិយាយអំពីតុលាការព្រហ្មទណ្ឌអន្តរជាតិនិងអ៊ីស្រាអែលដោយខាងនឹងតុលាការព្រហ្មទណ្ឌអន្តរជាតិប្រកាសបើកការសិក្សាបឋមស្ដីពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិនៅលើទឹកដីប៉ាឡេស្ទីនអ៊ីស្រាអែលបានផ្ដើមយុទ្ធនាការការទូតដោយបញ្ចុះបញ្ចូលសម្ព័ន្ធមិត្តរបស់ខ្លួនដែលជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិឲ្យឈប់ផ្ដល់ហិរញ្ញប្បទានដល់តុលាការអន្តរជាតិនេះបើតាមការប្រកាសរបស់រដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលនៅមុនជំនុំជាមួយសមាភិកីកាណាដានាថ្ងៃអាទិត្យម្សិលមិញនេះយើងស្ដាប់សេចក្តីរាយការណ៍របស់ជាមុខហា
អ៊ីស្រាអែលកំពុងរិះរកគ្រប់មធ្យោបាយដើម្បីរារាំងតុលាការព្រហ្មទណ្ឌអន្តរជាតិ CPE កុំឲ្យផ្ដើមនីតិវិធីណាមួយដែលនឹងអាចប៉ះពាល់ដល់ប្រយោជន៍របស់ខ្លួនកាលពីថ្ងៃអាទិត្យគឺនៅ2ថ្ងៃក្រោយដែលការិយាល័យរដ្ឋអាជ្ញារបស់ CPE ផ្ដើមសិក្សាបឋមស្ដីពីបទឧក្រិដ្ឋដែលអាចកើតមាននៅលើទឹកដីប៉ាឡេស្ទីននៅក្នុងប្រតិបត្តិការវាយប្រហាររបស់អ៊ីស្រាអែលទៅលើតំបន់កាហ្សាកាលពីដើមក្តៅឆ្នាំមុននោះរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោក Avigdor Lieberman បានប្រកាសថាអ៊ីស្រាអែលនឹងបញ្ចុះបញ្ចូលសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាប្រទេសកាណាដាអូស្ត្រាលីហើយនិងអាល្លឺម៉ង់ឲ្យឈប់ផ្ដល់លុយដល់តុលាការព្រហ្មទណ្ឌអន្តរជាតិតទៅទៀតសម្រាប់ប្រមុខការបរទេសអ៊ីស្រាអែលតុលាការ CPE មិនបានតំណាងឲ្យប្រជាជនទេក៏ប៉ុន្តែវាជាឧបករណ៍នយោបាយថ្លែងយ៉ាងខ្លីទៅកាន់អ្នកកាសែតរដ្ឋមន្ត្រីការបរទេសកាណាដាលោក John Baird ដែលកំពុងផ្ដើមទស្សនកិច្ចនៅប្រទេសអ៊ីស្រាអែលនោះបាននិយាយថាកាណាដាមានការខកចិត្តយ៉ាងខ្លាំងទៅនឹងការសម្រេចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនៅមុនជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោក John Baird បានបញ្ជាក់បន្ថែមថានៅក្នុងជំនួបដែលនឹងនិយាយអំពីពាណិជ្ជកម្មរហូតដល់សន្តិសុខនោះការសម្រេចថ្មីៗរបស់ CPE ក៏នឹងត្រូវសមាភិកីលើកនិយាយផងដែរនៅមុនដំណើរទៅដល់អ៊ីស្រាអែលលោកប្រមុខការបរទេសកាណាដាបានឈានទៅចូលជួបសមាភិកីប៉ាឡេស្ទីននៅក្នុងទីក្រុងរ៉ាម៉ាឡាដោយបានអំពាវនាវឲ្យអាជ្ញាធរប៉ាឡេស្ទីនពិចារណាឡើងវិញទៅលើផលវិបាកនៅក្រៅពេលដែលប៉ាឡេស្ទីនសូមចូលជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិគឺនៅក្រៅជំនួបជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់ប៉ាឡេស្ទីនកាលពីថ្ងៃអាទិត្យនោះហើយដែលប្រមុខការបរទេសកាណាដាបានរងការគប់ពងមាន់ពីក្រមប្រជាជនប៉ាឡេស្ទីនដែលបានស្រែកថាប៉ាឡេស្ទីនមិនស្វាគមន៍កាណាដាសូមបញ្ជាក់ដែរថានៅក្រៅការវាយប្រហាររបស់អ៊ីស្រាអែលទៅលើតំបន់កាហ្សារដ្ឋមន្ត្រីការបរទេសកាណាដាផ្ទាល់បានចេញមុខគាំទ្រអ៊ីស្រាអែលនិងថាប្រតិបត្តិការរបស់អ៊ីស្រាអែលធ្វើឡើងដើម្បីគ្រាន់តែការពារខ្លួនប៉ុណ្ណោះកាណាដាគឺជាប្រទេសដែលបានដើរតួនាទីសំខាន់នៅក្នុងការចូលរួមបង្កើតហើយនឹងផ្ដល់ហិរញ្ញវត្ថុសំខាន់ដល់តុលាការព្រហ្មទណ្ឌអន្តរជាតិក្រៅតែពីកាណាដាប្រទេសអ៊ីស្រាអែលគ្រោងផងដែរថានឹងបញ្ចុះបញ្ចូលជប៉ុនដែលជាសមាជិកផ្ដល់ហិរញ្ញវត្ថុដ៏សំខាន់របស់ CPE នាយរដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe នឹងត្រូវផ្ដើមទស្សនកិច្ចរយៈពេល3ថ្ងៃនៅអ៊ីស្រាអែលចាប់ពីថ្ងៃច័ន្ទនេះតទៅនៅថ្ងៃអង្គារទី20មករារដ្ឋាភិបាលចិននឹងប្រកាសឲ្យដឹងជាផ្លូវការនៅតួលេខនៃអត្រាកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំ2014កន្លងទៅបើយោងតាមក្រមអ្នកវិភាគបានដឹងថាកំណើនសេដ្ឋកិច្ចចិនក្នុងឆ្នាំ2014នឹងមានអត្រាទាបខ្លាំងដែលចិនមិនធ្លាប់មានទេបើគិតជិត25ឆ្នាំកន្លងទៅនេះសម្រាប់ឆ្នាំ2015នេះត្រូវបានក្រមអ្នកវិភាគវិតម្លៃដែរថាក៏មិនសូវជាគ្រាន់បើប៉ុន្មាននោះដែរតែយ៉ាងណាក៏ដោយនេះមិនមែនមានន័យថាចិនកំពុងតែមានសេដ្ឋកិច្ចដើរថយក្រោយនោះទេយើងស្ដាប់គួយគុណសេរាមិនមែនជាដំណើរថយក្រោយទេគឺគ្រាន់តែជាការថយចុះបន្តិចបន្តួចប៉ុណ្ណោះពលអត្រាកំណើនសេដ្ឋកិច្ចចិនក្នុងឆ្នាំ2014មាន 7.3% ទល់នឹង 7.7% ក្នុងឆ្នាំ2013នេះជាការសន្និដ្ឋានរបស់ក្រុមអ្នកវិភាគតែការធ្លាក់ចុះបន្តិចបន្តួចនោះគឺមានកម្រិតទាបខ្លាំងបើគិតតាំងពីឆ្នាំ1990ពលតាំងពីក្រោយកងទ័ពចិនបានបើកការវាយប្រហារលើហ្វូងបាតុករសិស្សនិស្សិតចិននៅទីលានជិនអានមែនគួររំលឹកជូនថារដ្ឋាភិបាលបានកំណត់អត្រាកំណើនសេដ្ឋកិច្ចសម្រាប់ឆ្នាំ2014ប្រមាណជា 7.5%តែនេះជាលើកទី1ដែលខ្លួនមិនអាចសម្រេចបានបើគិតតាំងពីឆ្នាំ1998និងក្រោយវិបត្តិសេដ្ឋកិច្ចនៅអាស៊ីដោយឡែកសម្រាប់ឆ្នាំ2015នេះក្រុមអ្នកវិភាគបានប្រមាលមើលថាអាចមានក្នុងរង្វង់តែ 7% ប៉ុណ្ណោះយ៉ាងណាក៏ដោយគេត្រូវរងចាំដល់ថ្ងៃអង្គារទី20មករាទើបអាចដឹងតួលេខផ្លូវការចេញផ្សាយដោយរដ្ឋាភិបាលទីក្រុងប៉េកាំងមានកត្តាសំខាន់ពីរដែលបានធ្វើឲ្យសេដ្ឋកិច្ចចិនស្រកចុះទី1គឺទីផ្សារអចលនទ្រព្យបានធ្លាក់ចុះនិងទី2គឺវិស័យនាំចេញមានការថយចុះខ្លាំងដោយសារតែបរិបទសេដ្ឋកិច្ចពិភពលោកមិនទៀងទាត់តែកត្តាដែលបានធ្វើឲ្យចិននៅតែមានស្ថានភាពសុខភាពសេដ្ឋកិច្ចគ្រាន់បើជាងអ្នកដទៃនោះគឺការកើនឡើងតម្រូវការក្នុងស្រុកមានន័យថាគឺការដែលពលរដ្ឋចិនហ៊ានចាយវាយច្រើនជាងមុនហើយគឺការចាយវាយរបស់ពលរដ្ឋចិននោះឯងដែលជាចរន្តជួយជំរុញក្បាលម៉ាស៊ីនសេដ្ឋកិច្ចជាតិយ៉ាងណាក៏ដោយរដ្ឋអំណាចបានទទួលស្គាល់ថាអត្រាកំណើនសេដ្ឋកិច្ចចិនចំនួន2ខ្ទង់ប្រហែលជាគ្មានទៀតឡើយនិងធានាថាអ្វីដែលសំខាន់នៅពេលនេះ
គឺចិនត្រូវតែប្រឹងប្រែងដោយខ្លួនឯងជាមួយនឹងនយោបាយសេដ្ឋកិច្ចដែលមានស្រាប់ដោយសម្របសម្រួលទៅតាមបរិបទសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នសម្រាប់លោកនាយករដ្ឋមន្ត្រីចិនលីខឺជៀងលោកបានថ្លែងថាអត្រាកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 7% នឹងមិនបង្កហានិភ័យធំដុំសម្រាប់ស្ថិរភាពទីផ្សារការងាររបស់ចិនទេនឹងថារដ្ឋាភិបាលនឹងប្រឹងប្រែងបន្ថែមទៀតដើម្បីទទួលបានកំណើនសេដ្ឋកិច្ចជាង 7% សម្រាប់ឆ្នាំ 2015 ឆ្នាំ 2015 ដែលលោកលីខឺជៀងបានគូបញ្ជាក់ថាជាឆ្នាំដែលរដ្ឋាភិបាលអាចនឹងផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅមួយដើម្បីឲ្យចិនទទួលបានកំណើនសេដ្ឋកិច្ចថិតថេរនិងយូរអង្វែងយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសបារាំងប្រជាពលរដ្ឋបារាំងស្ទើរតែពាក់កណ្ដាលមិនគាំទ្រនឹងការបោះពុម្ពផ្សាយរូបព្យាការីប្រភេទមូហាម៉េតលើទស្សនាបតីបារាំងឆាក់លីអាប់ដូទេក្រោយពីការរងការវាយប្រហារនេះបើតាមការស្ទង់មតិមួយដែលបានធ្វើឡើងនៅក្នុងថ្ងៃអាទិត្យម្សិលមិញនេះការជជែកគ្នាជុំវិញពិភពលោកក៏បានធ្វើឡើងអំពីការបោះពុម្ពផ្សាយនៅទស្សនាបតីនេះដោយផ្អែកលើដែនកំណត់នៃសេរីភាពបញ្ចេញមតិ 40% នៃប្រជាជនបារាំងយល់ឃើញថាមិនគួរមានការបោះពុម្ពផ្សាយនៅរូបប្លុកព្យាការីមូហាម៉េតនោះទេខណៈដែល 50% បាននិយាយថាពួកគេគាំទ្រនៅការកំណត់សេរីភាពក្នុងការបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញសង្គមវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងជាបន្តដែលក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីតើវប្បធម៌សន្តានាអាចបញ្ចប់ការបែកបាក់ផ្ទៃក្នុងបកនយោបាយនៅកម្ពុជាឬទេបន្ទាប់មកគឺជានីតិទេសនាព្រឹត្តិការណ៍កម្ពុជារចនានិងវិភាគអំពីផលិតករភាពយន្តវ័យក្មេងជាក្តីសង្ឃឹមនៃវិស័យភាពយន្តខ្មែរនៅក្នុងនីតិទេសនាព្រឹត្តិការណ៍ពិភពលោកលោកនាងនឹងបានស្ដាប់ប៉ូលីសដាវីតឆ្លើយនឹងសំណួរថាតើអាមេរិកអាចបិទពន្ធនាគារយោធាកងតាណាម៉ូឆាប់ៗនេះដែរឬទេនីតិទេសនាសារព័ត៌មាននៅព្រឹកនេះគឺជាការរៀបចំរបស់អេមីនិងនៅចុងបញ្ចប់កម្មវិធីព័ត៌មានរបស់យើងលោកនាងនឹងបានស្ដាប់នីតិបទយការបស់ប្រតិដាប្រធានបទនៃបទយការបស់ធីដាននិយាយអំពីសហគមន៍ជនជាតិដើមភាគតិចក្នុងខេត្តស្ទឹងត្រែងនិងបដូរទីកន្លែងរស់នៅដោយសារតែទំនប់សេតាខ្លាំងពីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃនេះអ្នកនយោបាយរាជានិយមដែលធ្លាប់បានរងគ្រោះដោយសារតែការបែកបាក់ផ្ទៃក្នុងនៃគណៈបកហ៊ុនស៊ិនប៉ិចយ៉ាងជ្រាលជ្រៅនិងរៀបចំធ្វើសមាជបង្រួបបង្រួមគ្នាឡើងវិញថ្ងៃមុនគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិឆ្លោះគ្នារឿងលទ្ធផលបោះឆ្នោតឆ្នាំ 2013 ទំនាស់នេះបានបង្កជាវិបត្តិនយោបាយអស់រយៈពេល1ឆ្នាំក្រោយការបោះឆ្នោតជាតិនោះហើយបច្ចុប្បន្នគណៈបកសង្គ្រោះជាតិកំពុងតែប្រថុយនឹងការបែកសម្លេងដោយសារតែចលនាបង្កើតគណៈបកនយោបាយថ្មីតើវប្បធម៌សន្តានាអាចជួយបិទទំព័ររលាយបកនយោបាយនៅកម្ពុជាដោយសារតែទំនាស់ផ្ទៃក្នុងដែរឬទេសូមស្ដាប់សេចក្តីរាយការណ៍របស់អេមីកាលពីមុនសម័យសង្គ្រាមគេត្រូវការមនុស្សបកែច្បាំងមនុស្សកាប់ចាក់ច្បាំងក្រុមមួយឈ្នះក្រុមមួយខ្មែរដូចតែគ្នាទោះជាក្រុមមួយឈ្នះក្រុមមួយមិនខ្មែរចាញ់ក្រុមណាឈ្នះក៏ខ្មែរចាញ់ដែរនេះជាការថ្លែងរបស់លោកសំរងស៊ីក្នុងវេទិការាស្ត្រនិងតំណាងរាស្ត្រនៅសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាកាលពីម្សិលមិញប្រធានគណៈបកសង្គ្រោះជាតិដែលជាគណៈបកនៅក្រៅរដ្ឋាភិបាលបន្តព្រោះដើម្បីក្រុមមួយឈ្នះក្រុមមួយគឺមានតែពឹងបរទេសហើយបរទេសគេមកជួយក្រុមមួយឲ្យឈ្នះប៉ុន្តែវាខូចខាតប្រយោជន៍ប្រទេសកម្ពុជាពីព្រោះបរទេសគេមកគេមិនមកជួយខ្មែរដើម្បីស្រឡាញ់ក្រុមនោះទេគេស្រឡាញ់ទឹកដីយើងគេចង់បានទឹកដីយើងលោកសំរងស៊ីធ្លាប់ជាសមាជិកសភាខាងគណៈបកហ៊ុនស៊ិនប៉ិចគាត់បានល្បីឈ្មោះដោយសារការប្រឆាំងអំពើពុករលួយពេលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាពីឆ្នាំ 1993 ដល់ឆ្នាំ 1994 មុនពេលដែលលោកត្រូវបានបណ្តេញចេញពីគណៈបករាជានិយមនេះនៅឆ្នាំ 1995 ក្នុងឆ្នាំដដែលនោះអតីតនិស្សិតនៅប្រទេសបារាំងរូបនេះបានតស៊ូបង្កើតគណៈបកជាតិខ្មែរគណៈបកថ្មីនេះបានបាត់ឈ្មោះពីសង្វៀននយោបាយកម្ពុជាទៅវិញដោយសារតែទំនាស់ផ្ទៃក្នុងដែលធ្វើឲ្យលោកសំរងស៊ីមិនអាចក្លាយឈ្មោះគណៈបក
ជាតិខ្មែរនៅក្នុងបញ្ជីគណៈបកនយោបាយសម្រាប់ការបោះឆ្នោតជាតិឆ្នាំ1998បានដូច្នេះដើម្បីប្រជែងយកអាសនៈនៅរដ្ឋសភាក្នុងឆ្នាំនោះលោកសំរងស៊ីបានបដូរឈ្មោះគណៈបករបស់លោកទៅជាគណៈបកសំរងស៊ីវិញតែម្ដងអញ្ចឹងហើយខ្ញុំអត់ចង់ឲ្យក្រុមណាកម្ចាត់ក្រុមណាមួយទៀតឲ្យខ្មែរទាំងអស់គ្នារួមគ្នាឡើងលើសំពើជិះធ្វើដំណើរជាមួយគ្នាជាបងប្អូនខ្មែរដូចគ្នាធ្វើដំណើរជាមួយគ្នាឈ្មោះទៅរកសុខសន្តិភាពហើយភាពរុងរឿងម្សិលមិញមេដឹកនាំគណៈបកប្រឆាំងដែលចេះតែឈ្នះបានអាសនៈក្នុងរដ្ឋសភារហូតពលគឺពី15នៅឆ្នាំ1998ដល់55នៅឆ្នាំ2013ថ្លែងដូចនេះពីរាជធានីភ្នំពេញទីដែលលោកធ្លាប់ដឹកនាំបាតកម្មទ្រង់ទ្រាយធំដើម្បីទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីអំណាចបន្ទាប់ពីសន្មតជាឯកតោភាគីថាលោកជាអ្នកឈ្នះឆ្នោតនៅលើកចុងក្រោយនេះលោកសំរងស៊ីនៅថ្ងៃទី7ខែមេសាឆ្នាំ2014បើកម្មករគ្នា200នាក់យូរយ៉ាងច្រើន2000នាក់បាញ់សម្រាប់គ្នានៅផ្លូវវិញស្រែងតែបើប្រជានេះ2លាននាក់អ្នកណាហ៊ានបាញ់2លាននាក់តឡាការអក្រិតកម្មអន្តរជាតិហើយចាំតែមើលហើយបើធ្វើថ្ងៃ2ឧសភាណាថ្ងៃ2ឧសភាគឺយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌក្រុមប្រឹក្សាក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សារាជធានីអត់មាននរណារៀបរៀងទេច្បាប់បោះឆ្នោតអនុញ្ញាតឲ្យយើងធ្វើបាតកម្មដោយគ្មានលក្ខខណ្ឌប៉ុន្តែនៅថ្ងៃទី7ខែមេសាឆ្នាំ2014ដែរលោកហ៊ុនសែនបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថាជាអ្នកឈ្នះការបោះឆ្នោតជាតិឆ្នាំ2013នោះបានតបទៅលោកសំរងស៊ីវិញអានណារឿងបាតកម្មហើយកែបាតកម្មនឹងរហូតបាតកម្មតាំងពីទសវត្ស90តាំងពីដើមតាំងពីចុងសតវត្សទី20ចូលដល់សតវត្សទី21នៅតែបាតកម្មស្អីឡើងអាងតែបាតកម្មឥឡូវនឹងត្រៀមចូលឆ្នាំខ្មែរទៅគ្មានរឿងអីកើតឡើងទេកុំឆ្ងល់ពេកអីស្អីឡើងគម្រាមបាតកម្មមើលໄວចេញមកໄວបើចង់ដឹងរសជាតិដាក់តែបាតកម្មមិនបាតកម្មដូចគ្នាໄວអាមួយគ្រប់ត្រអាមួយប្រឆាំងដាក់គ្នាទៅគាត់នៅអ៊ុយក្រែននេះភ្លាមគេថាអូ2លានអ្នកចេញមកໄວប្រមាណໄວអីក៏វាពិបាកម៉េចក៏ហឺនខ្ញុំមិនចង់ឲ្យសារអាក្រក់ទេក៏ប៉ុន្តែគាត់តែប្រាប់ថាប្រជាពលរដ្ឋចូលឆ្នាំដូចធម្មតាទៅកុំខ្វល់ពេកគណៈបកប្រជាជនកម្ពុជាតែងតែទទូចឲ្យគណៈបកសង្គ្រោះជាតិចូលប្រជុំសភាដើម្បីរកដំណោះស្រាយចំពោះវិបត្តិនយោបាយតែគណៈបកប្រឆាំងមិនព្រមទាល់តែសោះដោយខ្លាចគណៈបកកាន់អំណាចបោកប្រាស់ខ្លួនខ្ញុំយល់ថាសូមអាណិតមេត្តាកុំឆ្កឹះកុំកក់កាយរឿងដែលវាកន្លងទៅហើយជាពិសេសជារឿងដែលវាពុំបានផ្ដល់នៅសារៈប្រយោជន៍ជូនដល់ប្រទេសជាតិនេះជាព្រះរាជបន្ទូលរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋកាលពីថ្ងៃទី2ខែមករាឆ្នាំ2015ពលគឺមួយថ្ងៃក្រោយពីព្រះអង្គបានសម្រេចប្រតិយាងមកដឹកនាំគណៈបកហ៊ុនស៊ិនប៉ិចដែលកំពុងធ្វើសមាជនៅថ្ងៃច័ន្ទទី19ខែមករាឆ្នាំ2015នេះវិញសម្ដេចទ្រង់ព្រះដែលធ្លាប់បានបង្កើតគណៈបកនរោត្តមរណរដ្ឋនៅឆ្នាំ2006បន្ទាប់ពីទ្រង់ត្រូវបានហ៊ុនស៊ិនប៉ិចបណ្ដេញចេញភ្លាមមិនយូរប៉ុន្មានគណៈបកនរោត្តមរណរដ្ឋដែលទើបបង្កើតថ្មីនោះក៏មានទំនាស់ផ្ទៃក្នុងកើតឡើងដែរលុះដល់ឆ្នាំ2014ទើបព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបង្កើតគណៈបកសង្គ្រោះរាស្ត្ររាជាធិបតេយ្យថ្មីមួយទៀតពេលគណៈបកជាប់ឆ្នោតដែលមានតែ2កំពុងឆ្លុកគ្នារកច្រកចេញមិនឃើញគណៈបកចុងក្រោយរបស់សម្ដេចទ្រង់ព្រះនរោត្តមរណរដ្ឋបានប្រកាសរំលាយខ្លួនទៅវិញកាលពីថ្ងៃទី17ខែមករាឆ្នាំ2015ក្រោយពីទ្រង់បានប្រកាសបង្កើតនៅខែមីនាឆ្នាំ2014ខ្ញុំសូមជម្រាបហើយជម្រាបទៀតថាមានតែការរួបរวมគ្នាជាកម្លាំងស្នេហាជាតិតាមព្រះរាជាអូវាទនៃសម្ដេចតាទូតខ្ញុំនិយាយនេះខ្ញុំមិនមែននិយាយទៅអ្នកណាក្រៅតែពីអ្នករាជានិយមទៅទូទាំងប្រជាណាចក្រកម្ពុជាហើយនឹងក្រៅប្រជាណាចក្រកម្ពុជាឲ្យលោកព្រះមេត្តាយល់ថាមានតែផ្លូវនឹងមួយគត់ដែលយើងមានលទ្ធភាពនឹងដោះស្រាយបញ្ហាជាតិហើយសូមបញ្ជាក់ចុងក្រោយមកផងដែរថាពុកខ្ញុំផ្ដាំហើយផ្ដាំទៀតសូមអាណិតមេត្តាកូនកុំឲ្យបង្ហូរឈាមខ្មែរថ្មីបើកាលពីដើមខែមករានេះព្រះអង្គមានព្រះរាជបន្ទូលតាក់ទងទៅនឹងភាពប្រកបប្រជានៃការបង្រួបបង្រួមគណៈបករាជានិយមក៏ដោយក៏សម្ដេចទ្រង់ព្រះបានរំលេចឈ្មោះអ្នកនយោបាយសំខាន់ៗពីររូបរបស់កម្ពុជាដែរ
ដើម្បីនឹងដោះស្រាយបញ្ហាជាតិវាមានលទ្ធភាពច្រើនជាងនឹងទៀតដូចជាតាំងពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2003មកម្លេះព្រះអង្គលោកបានប្រោសព្រះរាជទានសុំឲ្យឯកឧត្តមសំរងស៊ីជាមួយនឹងខ្ញុំនិងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើរដ្ឋាភិបាលចម្រុះមួយដើម្បីដោះស្រាយបញ្ហាជាតិតែប៉ុណ្ណឹងលោកសំរងស៊ីថ្លែងនៅថ្ងៃទី18ខែមករាម្សិលមិញសង្គ្រាមយោធាច្បាំងពីមុនយើងត្រូវការអ្នកច្បាំងតែឥឡូវនេះពេលយើងកំពុងតែរៀបចំប្រទេសត្រូវរៀបចំប្រទេសឲ្យបានល្អគេត្រូវការអ្នកចេះត្រូវការបញ្ញវន្តត្រូវការអ្នកជំនាញគ្រប់វិស័យហើយគ្រប់ទិសទីកុំបែងចែកថាអូអ្នកនេះធ្លាប់បម្រើគណៈបកនេះឬធ្លាប់ធ្វើការនៅអង្គការណាមួយដែលរណបក្រុមនេះក្រុមនោះកុំចិត្តអញ្ចឹងពីនោះយើងមើលទៅមុខយើងប្រមូលខ្មែរទាំងអស់គ្រប់និន្នាការទាំងអស់ថាឥឡូវយើងនៅលើសំពៅជាមួយគ្នាធ្វើដំណើរឆ្ពោះទៅរកភាពរុងរឿងឲ្យខ្មែរគ្រួសារខ្មែរទាំងអស់រស់បានសុខសប្បាយមុននេះពលគឺនៅថ្ងៃទី22ខែកក្កដាឆ្នាំ2014គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានរកឃើញដំណោះស្រាយចំពោះវិបត្តិនយោបាយហើយបានព្រមព្រៀងគ្នាលើកកម្ពស់តួនាទីនិងសិទ្ធិអំណាចរបស់គណៈបកមានអាសនៈក្នុងរដ្ឋសភាដែលមិនចូលរួមក្នុងរាជរដ្ឋាភិបាលក្រោយមកនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2014លោកហ៊ុនសែននិងលោកសំរងស៊ីដែលជាមេដឹកនាំនៃគណៈបកជាប់ឆ្នោតទាំងពីរបានឯកភាពគ្នារៀបចំឲ្យមានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកនយោបាយដែលមានអាសនៈនៅក្នុងរដ្ឋសភានិងរៀបចំឲ្យមានប្រធានក្រុមភាគតិចនៅរដ្ឋសភាដើម្បីជាគូសន្ទនាជាមួយប្រមុខរាជរដ្ឋាភិបាលទាក់ទងនឹងបញ្ហារបស់ប្រទេសជាតិទាំងនេះជាអ្វីដែលអ្នកនយោបាយសន្មតហៅថាការលើកស្ទួយវប្បធម៌សន្ទនារវាងអ្នកនយោបាយបដិបកនៅកម្ពុជាទោះបីជាមេគណៈបកទាំងពីរលោកអាថាជ្រើសយកវប្បធម៌សន្ទនាក៏ដោយប៉ុន្តែជាក់ស្ដែងមានឃើញថាគណៈបកទាំងពីរនៅតែមានការវាយប្រហារគ្នាពីក្រោយខ្នងនេះជាការយល់ឃើញរបស់លោកហងពុធានាយកប្រតិបត្តិនៃគណៈកម្មាធិការអព្យាក្រឹតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាទោះបីជាយ៉ាងណាក៏ដោយលោកកែមលីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមរូបនេះយល់ស្របថាអ្នកនយោបាយខ្មែរមកពីគ្រប់និន្នាការពិតជាអាចជជែកគ្នាបានជារួមខ្ញុំថាអាចបានយើងមិនទូទៅតែនិយមពេកទេណាព្រោះវប្បធម៌ស្តៀងគ្នាបើទោះបីភាសាខុសគ្នាក៏គេព្យាយាមនិយាយគ្នាកើតដែរលោកកែមលីកំពុងធ្វើការជាមួយអ្នកដឹកនាំអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនទៀតដើម្បីបង្កើតគណៈបកនយោបាយនៅតាមឃុំនានាជាលើកដំបូងសម្រាប់កម្ពុជាហើយគណៈបកមូលដ្ឋានដែលអាចនឹងកើតឡើងក្រោមការផ្ដួចផ្ដើមរបស់សង្គមស៊ីវិលនោះគ្រោងនឹងចូលប្រកួតប្រជែងក្នុងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017និងការបោះឆ្នោតជាតិឆ្នាំ2018ផងដែរទស្សនវិជ្ជានយោបាយថ្មីនៅកម្ពុជាកើតឡើងជួនចំពេលដែលសម្ដេចក្រមព្រះនរោត្តម រណរដ្ឋក្លាយជាព្រះប្រធានរបស់គណៈបកហ៊ុនស៊ិនប៉ិចដែលធ្លាប់ឈ្នះឆ្នោតបាន58អាសនៈក្នុងឆ្នាំ1993ជាថ្មីម្ដងទៀតបន្ទាប់ពីព្រះអង្គម្ចាស់អតីតនាយករដ្ឋមន្ត្រីទី1របស់កម្ពុជាបានដឹកនាំហ៊ុនស៊ិនប៉ិចទៅរកបរាជ័យជាបន្តបន្ទាប់លោកហងពុធានាយកប្រតិបត្តិនៃអង្គការ Netflix ក្រុមគណៈបកបន្ថែមទៀតនេះគឺជាក្រុមដែលធ្លាប់មានសក្តានុពលហើយក៏អាចជាក្រុមមានសក្តានុពលដែរអញ្ចឹងអ្នកនយោបាយប្រហែលជាគ្មានផ្លូវជ្រើសរើសក្រៅតែពីការចរចាគ្នាបន្ថែមទៀតដើម្បីដោះស្រាយនៅបញ្ហារបស់ជាតិប៉ុន្តែដើម្បីឲ្យអាចនិយាយគ្នាបានវាទាល់តែយើងរៀបចំនៅយន្តការជាតិមួយខ្ញុំដើរឲ្យរដ្ឋាភិបាលគណៈបកប្រឆាំងរៀបចំឧត្តមក្រុមប្រឹក្សាសន្តិសុខជាតិមួយឬឧត្តមក្រុមប្រឹក្សាការពារជាតិមួយអញ្ចឹងណាលោកកែមលីលើកឡើងដូចនេះដោយសារតែអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមរូបនេះមើលឃើញថាសមាជិកនៃឧត្តមក្រុមប្រឹក្សាជាតិនានាមកតែពីគណៈបកកាន់អំណាចលោកកែមលីបន្តហើយសមាជិកឧត្តមក្រុមប្រឹក្សាការពារជាតិឬក៏សមាជិកឧត្តមក្រុមប្រឹក្សាសន្តិសុខជាតិហ្នឹងគឺមកពីអិសរាជជនសុខខ្មែរយើងហ្នឹងលោកហ៊ុនសែនជាស៊ីមហេងសំរិនសុកអានជាបាញ់ពលទៅរឿងអីហ្នឹងសំរងស៊ីកម្មសខាព្រះអង្គចាស់រោត្តមរណរដ្ឋអីហ្នឹងណាគឺអិសរាជជននយោបាយទាំងអស់ហ្នឹងទៅធ្វើជាសមាជិកឧត្តមក្រុមប្រឹក្សាសន្តិសុខជាតិដែលមានព្រះមហាក្សត្រជាប្រធានក្រុមហ្នឹងគឺនៅឲ្យឆ្ងាយពីនយោបាយហើយសម្រាប់ធានានៅសន្តិសុខជាតិសម្រាប់ធានានៅបញ្ហាកំពូលរបស់ជាតិ
ហើយទុកឱកាសឲ្យក្មេងគណៈបកប្រជាជននៃក្មេងគណៈបកសង្គ្រោះជាតិឬក៏បញ្ញវន្តដទៃទៀតហ្នឹងចាប់ផ្ដើមធ្វើនយោបាយប្រកួតប្រជែងដោយតម្លាភាពជាគីណាចាស់ក៏បានជាគីណាចាញ់ក៏បានអញ្ចឹងយើងមានឱកាសកែតម្រង់កោជបឲ្យតម្លាភាពកែតម្រង់តុលាការឲ្យមានបច្ចេកទេសភាពខ្ពស់អញ្ចឹងណាស្របគ្នានេះដែរលោកសំរងស៊ីដែលត្រូវបានគណៈបកសង្គ្រោះជាតិរបស់លោកតែងតាំងឲ្យធ្វើជាប្រធានក្រុមភាគតិចនៅក្នុងរដ្ឋសភាជាតិកម្ពុជានិងមានឋានៈស្មើនាយករដ្ឋមន្ត្រីនោះថ្លែងបញ្ជាក់កាលពីម្សិលមិញថាក្នុងន័យនឹងហើយបានគណៈបកសង្គ្រោះជាតិយល់ឃើញថាអ្វីដែលសំខាន់គឺផ្ដល់ចំណេះដឹងចែករំលែកចំណេះដឹងបទពិសោធន៍គំនិតល្អចេញមកពីប្រាជ្ញាចេញមកពីចំណេះរបស់យើងចេញមកពីបេះដូងរបស់យើងដែលស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌ត្រូវជួយផ្ដល់គំនិតល្អបែបនេះឲ្យគ្នាទៅវិញទៅមកគណៈបកប្រជាជនកម្ពុជាដែលធ្លាប់ប្រយុទ្ធក្នុងសឹកសង្គ្រាមផងនិងដែលបានដឹកនាំរដ្ឋាភិបាលកម្ពុជាតាំងពីឆ្នាំ1979រហូតដល់បច្ចុប្បន្នផងក៏មានបញ្ញវន្តដែរលោកជាមយាបប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាជាតិកម្ពុជាដែលមកពីគណៈបកកាន់អំណាចថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2014មន្ត្រីរាជការរបស់យើងក៏សិតតែបណ្ឌិតសិតតែស្អីមិនមែនសាមញ្ញពេកទេខ្ញុំសូមជម្រាបទៀតថាក្រសួងសេដ្ឋកិច្ចធុក្តីហើយនៅអង្គភាពដទៃផ្សេងទៀតក្តីក៏យើងមានការគិតគូរចំពោះជាតិមាតុភូមិនិងប្រជាជនដែរចាប់ពីពេលនេះតទៅអ្នកនយោបាយនៅកម្ពុជាទាំងជើងចាស់ទាំងជើងថ្មីទាំងមិត្តទាំងសត្រូវមកពីគ្រប់និន្នាការទំនងជាអាចជជែកគ្នាដើម្បីស្វែងរកសន្តិភាពផ្លូវចិត្តសម្រាប់ប្រជាជនដែលលោកសំរងស៊ីអះអាងថាមិនទាន់មាននៅក្នុងប្រទេសនេះនៅឡើយសន្តិភាពឥឡូវយើងចាត់ថាសន្តិភាពរាងកាយមានតែសន្តិភាពផ្លូវចិត្តអត់ទាន់មានកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់គ្រាប់សម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺធ្មេញឈឺក្បាលនិងឈឺចុកចាប់ពេលមករដូវឋានសូបូកូជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលសាកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី17ខែកញ្ញាឆ្នាំ2014ស៊ីនវេងយូមានកម្មវិធីបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិទេសនាព្រឹត្តិការណ៍កម្ពុជា ពីឆ្នាំចុងក្រោយនេះយុវជនក្មេងៗជាច្រើនបានចូលប្រឡូកនៅក្នុងការផលិតភាពយន្តខ្លីដើម្បីដាក់បញ្ចាំងតាមពិធីមហោស្រពភាពយន្តនានាជាមួយគ្នានេះផលិតករភាពយន្តវ័យក្មេងខ្មែរជាបន្តបន្ទាប់ក៏បានទទួលពានរង្វាន់នៅក្នុងការប្រកួតប្រជែងភាពយន្តពីក្រៅប្រទេសថែមទៀតផងការកើនឡើងទាំងបរិមាណនិងគុណភាពនៃផលិតករភាពយន្តវ័យក្មេងដូចនេះត្រូវបានគេមើលឃើញថាជាក្តីសង្ឃឹមនៃវិស័យភាពយន្តខ្មែរយើងស្ដាប់អមរិចណានៅក្នុងមហោស្រពភាពយន្តថ្នាក់ជាតិនាប៉ុន្មានឆ្នាំចុងក្រោយនេះខ្សែភាពយន្តដែលផលិតដោយយុវជនខ្មែរជាច្រើនរឿងត្រូវបានដាក់បញ្ចាំងឲ្យទស្សនាដោយឥតគិតថ្លៃជាខ្សែភាពយន្តដែលមិនត្រឹមតែផលិតដោយជនជាតិខ្មែរប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាខ្សែភាពយន្តដែលទទួលបានពានរង្វាន់ពីការប្រកួតប្រជែងខ្សែភាពយន្តនៅក្រៅប្រទេសថែមទៀតផងនេះសបញ្ជាក់ឲ្យឃើញថាកម្ពុជាមានផលិតករភាពយន្តវ័យក្មេងប្រកបដោយគុណភាពជាច្រើនអ្នកមិនចាញ់ប្រទេសជិតខាងនោះឡើយមានមូលហេតុច្រើនយ៉ាងដែលជំរុញឲ្យការផលិតភាពយន្តរបស់យុវជនខ្មែរចាប់ផ្ដើមពុះកញ្ជ្រោលឡើងប្រកបដោយគុណភាពយ៉ាងដូចនេះទីមួយគឺវគ្គបណ្ដុះបណ្ដាលភាពយន្តបើទោះបីជាកម្ពុជានៅមិនទាន់មានសាលាបង្រៀនផលិតភាពយន្តជាផ្លូវការយ៉ាងណាក្ដីក៏ស្ថាប័នឯកជននិងអង្គការក្រៅរដ្ឋបាលមួយចំនួនបានរៀបចំបង្កើតឲ្យមានវគ្គបណ្ដុះបណ្ដាលឬជំរំផលិតភាពយន្តជាបន្តបន្ទាប់វគ្គបណ្ដុះបណ្ដាលខ្លីៗអស់ទាំងនេះហើយដែលបានផ្ដល់ឱកាសឲ្យអ្នកដែលចាប់អារម្មណ៍ពីភាពយន្តស្វែងយល់ពីបច្ចេកទេសចាំបាច់ទាំងឡាយនៅក្នុងការផលិតគុនក្រៅពីនេះក៏មានផងដែរកម្មវិធីទស្សនាភាពយន្តកម្មវិធីជួបជាមួយផលិតករភាពយន្តនិងកម្មវិធីពិភាក្សាពីភាពយន្តនានាកម្មវិធីទាំងអស់នេះបានរួមចំណែកលើកកម្ពស់ការយល់ដឹងរបស់ផលិតករវ័យក្មេងនៅក្នុងវិស័យភាពយន្តផងដែរទី2គឺមហោស្រពភាពយន្តខុសពីពេលមុនដែលផលិតករគ្មានកន្លែងដាក់បង្ហាញស្នាដៃរបស់ខ្លួនឥឡូវផលិតករភាពយន្តខ្មែរមានកន្លែងបង្អួតស្នាដៃរបស់ខ្លួនហើយទាំងនៅតាមមហោស្រពភាពយន្តនិងនៅតាមកញ្ចក់ទូរទស្សន៍ហើយជាពិសេសខ្សែភាពយន្តដែលផលិតដោយស្នាដៃកូនខ្មែរទទួលបានការគាំទ្រនិងលើកទឹកចិត្តយ៉ាងច្រើនកកពីសំណាក់អ្នកទស្សនាថែមទៀតផងជាក់ស្ដែងតាំងពីឆ្នាំ2010រហូតមក
កម្ពុជាបានបង្កើតឲ្យមានមហោស្រពភាពយន្តអន្តរជាតិជារៀងរាល់ឆ្នាំមហោស្រពភាពយន្តនេះគឺជាព្រឹត្តិការណ៍ភាពយន្តដ៏សំខាន់ក្នុងការផ្សព្វផ្សាយផលិតផលភាពយន្តក្នុងស្រុកឲ្យបានទូលំទូលាយទៅកាន់ឆាកអន្តរជាតិនិយាយឲ្យស្រួលស្ដាប់មហោស្រពភាពយន្តគឺជាផ្សារដែលអនុញ្ញាតឲ្យផលិតករវ័យក្មេងបង្អួតបង្ហាញភាពយន្តដែលមានគុណភាពរបស់ខ្លួនទៅកាន់សាធារណជនទាំងជាតិនិងអន្តរជាតិក្រៅពីនេះវាក៏ជាវេទិកាផ្លាស់ប្ដូរបទពិសោធន៍និងចំណេះដឹងទៅវិញទៅមករវាងផលិតករភាពយន្តខ្មែរនិងបរទេសផងដែរទន្ទឹមគ្នានឹងការដាក់បង្ហាញនៅលើមហោស្រពភាពយន្តប៉ុស្តិ៍ទូរទស្សន៍ My TV កាលពីពេលថ្មីៗនេះបានសហការជាមួយក្រុមកុនខ្មែរបង្កើតឲ្យមានកម្មវិធីកុនខ្លីជាកម្មវិធីដែលនឹងចាក់បញ្ចាំងនៅខ្សែភាពយន្តខ្លីៗរបស់ផលិតករភាពយន្តវ័យក្មេងនៅកម្ពុជាទាំងនេះបានធ្វើឲ្យផលិតករខ្មែរកាន់តែច្រើនឡើងជាពិសេសយុវជនមានកម្លាំងចិត្តកាន់តែពុះកញ្ជ្រោលក្នុងការផលិតភាពយន្តប្រកបដោយគុណភាពទី3គឺការប្រកួតប្រជែងដោយសារតែការប្រកួតប្រជែងនេះហើយដែលធ្វើឲ្យផលិតករភាពយន្តខ្មែរព្យាយាមសម្រិតសម្រាំងស្នាដៃរបស់ខ្លួនដើម្បីឈានទៅដណ្ដើមជ័យលាភីការប្រកួតប្រជែងភាពយន្តបានផ្ដល់ឱកាសឲ្យអ្នកផលិតភាពយន្តខ្មែរនាំយកគុណរបស់ខ្លួនឆ្លងដែនទៅប្រកួតជាមួយភាពយន្តដទៃទៀតនៅក្រៅប្រទេសទាក់ទងនឹងការប្រកួតប្រជែងគុណនេះឆ្នាំ2014កន្លងទៅអាចចាត់ទុកថាជាឆ្នាំដ៏ល្អប្រសើរសម្រាប់ភាពយន្តខ្មែរនៅលើឆាកអន្តរជាតិតាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំខ្សែភាពយន្តរបស់ខ្មែរមិនតិចជាង4ទេដែលបានទទួលពានរង្វាន់នៅក្នុងមហោស្រពនិងការប្រកួតប្រជែងកម្រិតអន្តរជាតិហើយនៅដើមឆ្នាំ2015នេះទៀតសោតស្នាដៃរបស់ផលិតករភាពយន្តវ័យក្មេងកម្ពុជាចំនួន5នាក់បានជាប់នៅក្នុងវគ្គចុងក្រោយនៃការប្រកួតប្រជែងខ្សែភាពយន្តនៅអាស៊ីអាគ្នេយ៍ថែមទៀតផងតាមរយៈការកើនឡើងទាំងបរិមាណនិងគុណភាពនៃផលិតករភាពយន្តវ័យក្មេងដូចនេះអ្នកជំនាញមានសុទ្ធិដ្ឋិនិយមចំពោះអនាគតនៃវិស័យភាពយន្តខ្មែរថានឹងអាចរីកលូតលាស់ទៅមុខបានប្រសើរជាងសប្តាហ៍នេះខណៈដែលផលិតករភាពយន្តចំនួនថ្មីខិតខំសម្រិតសម្រាំងស្នាដៃរបស់ខ្លួនឲ្យមានគុណភាពកាន់តែប្រសើរទស្សនិកជនទាំងឡាយក៏គួរតែផ្ដល់តម្លៃនឹងការលើកទឹកចិត្តឲ្យបានកាន់តែច្រើនថែមទៀតព្រោះសូមកុំភ្លេចថាគឺការផ្ដល់តម្លៃនឹងការលើកទឹកចិត្តនេះហើយដែលជាថ្នាំកម្លាំងសម្រាប់ផលិតករក្នុងការផលិតកុនឲ្យមានគុណភាពកាន់តែប្រសើរជាងសប្តាហ៍ថ្ងៃនេះទៅទៀតទេសនាព្រឹត្តិការណ៍ពិភពលោកកាលពីសប្តាហ៍មុនអាមេរិកបានដោះលែងអ្នកទោស5នាក់ចេញពីពន្ធនាគារកុនតាណាម៉ូទៅកាន់ប្រទេសអូម៉ង់និងអូសេអានីអស់រយៈពេលជាច្រើនឆ្នាំមកហើយដែលអាមេរិកបានព្យាយាមពន្យាការដោះលែងអ្នកទោសទៅកាន់ប្រទេសទី3ក៏ប៉ុន្តែការប៉ុនប៉ងនេះត្រូវបានរាំងស្ទះដោយសារការជំទាស់ពីសភាលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាបានចាត់ទុកការបិទពន្ធនាគារយោធាកុនតាណាម៉ូនេះជាអតិភិបក្នុងនយោបាយរបស់លោកបច្ចុប្បន្នការបិទពន្ធនាគារដ៏ចម្រូងចម្រាសមួយនេះកំពុងក្លាយជាប្រធានបទដ៏ក្តៅគគុករវាងរដ្ឋបាលលោកបារ៉ាក់អូបាម៉ានិងគណៈបកជំទាស់តើអាមេរិកអាចបិទពន្ធនាគារយោធានេះមុនផុតអាណត្តិរបស់លោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាដែរឬទេពលិតដាវីតចូលខ្លួនមកឆ្លើយបំភ្លឺនឹងសំណួរនេះគិតមកដល់ពេលនេះចូលដល់ឆ្នាំទី14ហើយដែលអាមេរិកឃុំឃាំងអ្នកទោសសង្ស័យពាក់ព័ន្ធនឹងអំពើភេរវនិយមនៅពន្ធនាគារហ្គួនតាណាម៉ូក្នុងប្រទេសគូបាភាគច្រើននៃអ្នកទោសបរទេសទាំងនោះត្រូវបានឃុំខ្លួនដោយកម្លាំងកាត់ទោសឡើយពន្ធនាគារនេះត្រូវបានបង្កើតឡើងកាលពីជំនាន់លោកប្រធានាធិបតី George W. Bush ក្រោយព្រឹត្តិការណ៍វាយប្រហារថ្ងៃទី11កញ្ញាឆ្នាំ2001ចាប់តាំងពីឆ្នាំ2002មកមានជនសង្ស័យជាភេរវជនចំនួន780នាក់ត្រូវបានចាប់បញ្ជូនមកឃុំខ្លួនក្នុងគុកសម្ងាត់មួយនេះវិធីសាស្ត្រសួរចម្លើយនឹងការធ្វើទរណកម្មជាហូរហែត្រូវបានអង្គការសិទ្ធិមនុស្សមួយចំនួនស្ដីបន្ទោសឲ្យសហរដ្ឋអាមេរិកនៅក្នុងយុទ្ធនាការបោះឆ្នោតកាលពីឆ្នាំ2008លោកបារ៉ាក់អូបាម៉ាធ្លាប់បានសន្យាថានឹងបិទពន្ធនាគារយោធាហ្គួនតាណាម៉ូមួយឆ្នាំក្រោយលោកចូលកាន់កាប់តំណែងប៉ុន្តែរហូតមកដល់ពេលនេះនៅមានអ្នកទោសចំនួន122នាក់ទៀតកំពុងឃុំខ្លួននៅឡើយបញ្ហាចម្បងដែលលោកអូបាម៉ាកំពុងជួបប្រទះនោះគឺរាល់ករណីអ្នកទោសនីមួយៗត្រូវឆ្លងកាត់ការសម្រេចពីសភាកាលពីថ្ងៃអង្គារសប្តាហ៍មុននេះសមាជិកប្រសិទ្ធភាពមកពីគណៈបកសាធារណរដ្ឋក្នុងនោះមានអតីតបេក្ខជនប្រធានាធិបតីលោក John McCain បានដាក់សម្ដៅច្បាប់មួយស្នើសុំឲ្យផ្អាកការដោះលែងអ្នកទោសពន្ធនាគារហ្គួនតាណាម៉ូចំនួន2ឆ្នាំបើតាមលោកស្រី Kelly Ayotte សមាជិកប្រសិទ្ធភាពដែលបានតាក់តែងសម្ដៅច្បាប់នេះបានបញ្ជាក់ថា
ប្រធានការនេះសម្ដៅលើអ្នកទោសដែលមានគ្រោះថ្នាក់កម្រិតមធ្យមនិងខ្ពស់អាចបង្កគ្រោះភ័យដល់សហរដ្ឋអាមេរិកក្នុងចំណោមអ្នកទោសសរុបចំនួន122នាក់មានអ្នកទោសចំនួន54នាក់ត្រូវបានចាត់ទុកថាមិនមានគ្រោះថ្នាក់អាចដោះលែងបានចំណែកអ្នកទោសនៅសេសសល់ប្រមាណអ្នកទៀតត្រូវបានចាត់ទុកថាមានគ្រោះថ្នាក់ខ្ពស់ដល់សន្តិសុខអាមេរិកមិនអាចដោះលែងបានឡើយដើម្បីគោរពពាក្យសន្យារបស់ខ្លួនរដ្ឋបាលលោកអូបាម៉ាបានចាត់តាំងលោក Paul Levis ប្រធានពិសេសរបស់ក្រសួងការពារជាតិឲ្យទទួលបន្ទុករៀបចំដំណើរការឈានទៅបិទពន្ធនាគារ Guantanamo យុទ្ធសាស្ត្រត្រូវបានគេបែងចែកជា3ដំណាក់កាលដំណាក់កាលទី1គឺធ្វើយ៉ាងណាស្វែងរកប្រទេសទី3ដើម្បីទទួលអ្នកទោសទាំង54នាក់នោះស្ថានភាពមានលក្ខណៈស្មុគស្មាញដោយសារតែភាគច្រើននៃអ្នកទោសទាំងនោះជាជនជាតិយេម៉ែនសហភាពអាមេរិកបានដាក់កំហិតដាច់ខាតមិនឲ្យបញ្ជូនអ្នកទោសទាំងនោះទៅប្រទេសយេម៉ែនវិញឡើយមូលហេតុគឺដោយសារតែប្រទេសយេម៉ែនកំពុងជួបអត្ថប្រយោជន៍នយោបាយនិងសន្តិសុខដូច្នេះបច្ចុប្បន្ននេះក្រសួងការបរទេសនិងក្រសួងការពារជាតិអាមេរិកកំពុងព្យាយាមដើរគូសទ្វារតាមស្ថានទូតនានាបញ្ចុះបញ្ចូលឲ្យប្រទេសជាដៃគូទទួលយកអ្នកទោសទាំងនោះចាត់តាំងពីឆ្នាំ2002មកជាសរុបមានប្រទេសចំនួន21ដែលបានទទួលយកអ្នកទោសបើតាមមន្ត្រីជាន់ខ្ពស់ម្នាក់សូមមិនបញ្ចេញឈ្មោះបានបង្ហើបឲ្យដឹងថាបច្ចុប្បន្នអាមេរិកកំពុងចរចាជាមួយប្រទេសមួយចំនួនមានជាអាចដូចជាប្រទេសនៅតំបន់អាមេរិកខាងត្បូងតំបន់ដែនបូព៌ានិងតំបន់អឺរ៉ុបដំណាក់កាលទី2គឺអាមេរិកទៅធ្វើយ៉ាងណាបញ្ជូនអ្នកទោសដែលមានគ្រោះថ្នាក់ចំនួន10នាក់ទៅកាត់ទោសនៅតុលាការយោធាពិសេសមួយក្នុងនោះមានអ្នកទោសឈ្មោះ Khalid Sheikh Mohammed និងដៃគូចំនួន4នាក់ទៀតដែលជាមេកណ្ឌិតនៅពីក្រោយការវាយប្រហារថ្ងៃទី11កញ្ញាមកដល់ពេលនេះការកាត់ក្តីមិនទាន់ធ្វើនៅឡើយទេដែលនេះជាឧបសគ្គចម្បងដល់ការបិទទ្វារពន្ធនាគារ Guantanamo ចំណែកដំណាក់កាលទី3គឺត្រូវពន្លឿនការពិនិត្យឡើងវិញលើស្ថានភាពអ្នកទោសចំនួន58នាក់ផ្សេងទៀតដែលគេគិតថាមិនអាចដោះលែងបានព្រោះភាគច្រើននៃអ្នកទោសទាំងនោះជាយុទ្ធជនជីហាតអស់រយៈពេលរាប់សិបឆ្នាំមកហើយតើអាមេរិកត្រូវបន្តទុកអ្នកទោសទាំងនោះនៅពន្ធនាគារ Guantanamo ឬបញ្ជូនទៅពន្ធនាគារសហព័ន្ធលើទឹកដីអាមេរិកឧបសគ្គសំខាន់គឺសភាអាមេរិកហាមដាច់ខាតមិនឲ្យបញ្ជូនអ្នកទោសទាំងនោះមកដាក់ឃុំឬកាត់ទោសលើទឹកដីរបស់ខ្លួនជាដាច់ខាតដូច្នេះជាការលំបាកសម្រាប់លោកអូបាម៉ាក្នុងការនិយាយបញ្ចុះបញ្ចូលឲ្យសភាឲ្យបន្ធូរបន្ថយលក្ខខណ្ឌទាំងនេះព្រោះបច្ចុប្បន្ននេះសភានិងព្រឹទ្ធសភាកំពុងស្ថិតនៅក្នុងដៃគណៈបកសាធារណរដ្ឋសូមបញ្ជាក់ថាគិតមកដល់សប្តាហ៍នេះអាមេរិកចំណាយប្រាក់ចំនួន$3 លានសម្រាប់អ្នកទោសម្នាក់នៅពន្ធនាគារ Guantanamo ផ្ទុយទៅវិញអាមេរិកចំណាយប្រាក់តែ$75,000ប៉ុណ្ណោះសម្រាប់អ្នកទោសអូក្រិតធ្ងន់ធ្ងរម្នាក់នៅក្នុងពន្ធនាគារសហព័ន្ធលើទឹកដីរបស់ខ្លួនហើយក្នុងមួយឆ្នាំរដ្ឋាភិបាលអាមេរិកចំណាយប្រាក់ប្រមាណ$443 លានសម្រាប់ដំណើរការពន្ធនាគារ Guantanamo ក្នុងប្រទេសគូប៊ាទេសនាសារព័ត៌មានតើនៅថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍ទៅលើប្រធានរឿងអ្វីខ្លះសូមអញ្ជើញស្ដាប់ឯមៀកសមាជរបស់គណៈបកហ៊ុនស៊ិនប៉ិចដើម្បីផ្ទេរតំណែងប្រធានគណៈបកថ្វាយសម្ដេចក្រមព្រះវិញនៅថ្ងៃច័ន្ទទី19ខែមករាឆ្នាំ2015នេះមិនមែនជារឿងគួរឲ្យចាប់អារម្មណ៍ខ្លាំងរបស់សារព័ត៌មានភ្នំពេញប៉ុស្តិ៍ភាសាខ្មែរនិងកោះសន្តិភាពឡើយដោយដាក់ចំណងជើងឲ្យថាហ៊ុនស៊ិនប៉ិចធ្វើសមាជទទួលស្គាល់ទ្រង់រ៉ានរិទ្ធជាប្រធានថ្ងៃនេះភ្នំពេញប៉ុស្តិ៍យកអត្ថបទរបស់ខ្លួនមកដាក់លើទំព័រមុខដែរប៉ុន្តែនៅគៀនកន្លៀតបើតាមសេចក្តីរាយការណ៍របស់កាសែតនេះរចនាសម្ព័ន្ធដឹកនាំថ្មីរបស់គណៈបរិជានិយមហ៊ុនស៊ិនប៉ិចនឹងត្រូវប្រកាសនៅថ្ងៃនេះដើម្បីពង្រឹងនិងត្រៀមខ្លួនសម្រាប់ការប្រកួតប្រជែងក្នុងការបោះឆ្នោតខាងមុខភ្នំពេញប៉ុស្តិ៍សរសេរចំថាការយាងរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋមកដឹកនាំហ៊ុនស៊ិនប៉ិចវិញនៅពេលនេះគឺមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអនុប្រធានគណៈបកប្រជាជនកម្ពុជានិងពីម្ចាស់ក្សត្រីព្រះអនុជនរោត្តមអរុណរស្មីដែលបានដឹកនាំគណៈបកនេះបន្តពីព្រះអង្គក្នុងការចូលរួមបោះឆ្នោតឆ្នាំ2013ប៉ុន្តែមិនបានឈ្នះអាសនៈសោះឡើយដោយផ្អែកតាមអ្នកនាំពាក្យរបស់គណៈបកហ៊ុនស៊ិនប៉ិចឈ្មោះទុំសម្បុរកាសែតនេះឲ្យដឹងថាអ្នកចូលរួមធ្វើសមាជដែលមានប្រហែល 2000 នាក់នឹងជ្រើសរើសព្រះអង្គម្ចាស់ក្សត្រីនរោត្តមអរុណរស្មីឲ្យគង់ជាអនុប្រធានទី1ហើយលោកញឹកមិនឆៃដែលជាអគ្គលេខាធិការគណៈបកពីមុននឹងត្រូវជ្រើសរើសជាអនុប្រធានទី2របស់គណៈបកហ៊ុនស៊ិនប៉ិចវិញភ្នំពេញប៉ុស្តិ៍មិនភ្លេចបញ្ចប់អត្ថបទរបស់ខ្លួនដោយការលេងសម្ដីឡើយត្បិតកាសែតនេះរាយការណ៍ថាលោកសំរងស៊ីធ្លាប់រិះគន់ព្រះអង្គថាជាអ្នកនយោបាយថោកបំផុតនៅកម្ពុជាប៉ុន្តែក្រោយមកបើតាមកាសែតប្រធានគណៈបក្សសង្គ្រោះជាតិបានបន្ទន់ជំហរវិញដោយបែរមកទទួលស្វាគមន៍ទស្សនៈផ្សេងគ្នារបស់គណៈបកនយោបាយតាមពិតរឿងនេះមិនមាននៅលើទំព័រមុខរបស់កោះសន្តិភាពឡើយកាសែតនេះចាប់អារម្មណ៍ខ្លាំងបំផុតលើការចរចារវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដើម្បីកែប្រែច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឯណោះទៅវិញកាសែតកោះសន្តិភាពផ្ដល់ដំណឹងតាមរយៈចំណងជើងថា
ពេលឃោសនាបោះឆ្នោតក្រុមពិភាក្សាឯកភាពគ្នាមិនឲ្យសង្គមស៊ីវិលឬសមាគមមាក់ងាយបកនយោបាយឡើយទន្ទឹមនឹងនេះដែររឿងសំខាន់មួយទៀតរបស់កាសែតសន្តិសុខសង្គមនេះគឺថាលោកប៉ែនសវណ្ណតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺដែលមានអាយុ79ឆ្នាំបានរងគ្រោះដោយសារសម្ពាធឈាមឡើងខ្ពស់បណ្ដាលឲ្យដាច់សរសៃឈាមក្នុងខួរក្បាលហើយត្រូវសង្គ្រោះបន្ទាន់នៅក្រៅប្រទេសក៏សន្តិភាពបានទទួលដំណឹងនេះនៅល្ងាចម្សិលមិញតាមរយៈលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបើតាមកសន្តិភាពលោកប៉ែនសវណ្ណជាអតីតប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាពីឆ្នាំ1979ដល់ឆ្នាំ1981ដោយសារនៅថ្ងៃច័ន្ទរស្មីកម្ពុជានិងកម្ពុជាថ្មីមិនបោះពុម្ពផ្សាយយើងងាកទៅមើលទំព័រមុខនៃទិនានុប្រវត្តិភ្នំពេញប៉ុស្តិ៍វិញរឿងសំខាន់ជាងគេរបស់កាសែតនេះគឺមន្ត្រីសិទ្ធិមនុស្សរបស់សមាគមសិទ្ធិមនុស្សអាត់ហុកឈ្មោះឆាយធីនៅខេត្តរតនគិរីត្រូវបានគំរាមសម្លាប់មួយពូជតាមរយៈទូរស័ព្ទនិង Facebook ដោយសាររឿងជួយជនភៀសខ្លួនម៉ុងតាញ៉ាកាលពីខែវិច្ឆិកាកន្លងទៅបើតាមកាសែតនេះបច្ចុប្បន្នលោកឆាយធីដែលចូលចិត្តនិយាយរិះគន់មិនសំចៃមាត់កំពុងបារម្ភអំពីសុវត្ថិភាពរបស់ខ្លួននិងក្រុមគ្រួសារផងដែរដោយឡែកនៅលើទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍ដែរលោកសៅសុខាជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអះអាងប្រាប់កាសែតថាមានការបកស្រាយខុសអំពីទស្សនៈនិយាយអំពីហ៊ីតលែរបទយកកាគណៈដែលទំនប់វារីអគ្គិសនីសេសានក្រោម2ស្ថិតនៅក្នុងខេត្តស្ទឹងត្រែងកំពុងតែដំណើរការសាងសង់បានជិតពាក់កណ្ដាលទៅហើយនោះមានប្រជាជនជាច្រើនគ្រួសារដែលមិនបានយល់ព្រមចាក់ចេញពីភូមិឋានដើមរបស់ខ្លួននោះឡើយហើយអ្នកដែលយល់ព្រមផ្លាស់ប្ដូរក៏នៅមានមន្ទិលសង្ស័យដោយមិនបានដឹងអំពីទីតាំងពិតប្រាកដដែលខ្លួនត្រូវទៅនិងបានទទូចឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនត្រូវតែផ្ដល់សំណងតាមអ្វីដែលបានសន្យាជាមួយនឹងប្រជាពលរដ្ឋនេះគឺជាខ្លឹមសារនៃប្រធានបទនៃបទចការរបស់ប្រតិដាសុំជាស្ដាប់ទន្ទឹមនឹងការអភិវឌ្ឍប្រទេសជាតិក៏មានប្រជាសហគមន៍ជាច្រើនបានរងនូវផលប៉ះពាល់ដោយមានទាំងសហគមន៍នៅក្នុងទីក្រុងភ្នំពេញរហូតដល់សហគមន៍នៅក្នុងតំបន់ដាច់ស្រយាលកណ្ដាលព្រៃជ្រៅភូមិក្បាលរមៀសគឺជាភូមិមួយរបស់ជនជាតិដើមភាគតិចដែលស្ថិតនៅក្នុងតំបន់ព្រៃជ្រៅនៅក្នុងខេត្តស្ទឹងត្រែងប្រជាជនមួយភូមិនេះនឹងត្រូវរើចេញទាំងអស់នៅពេលដែលទំនប់វារីអគ្គិសនីសេសានក្រោម2បញ្ចប់ការសាងសង់នៅក្នុងឆ្នាំ2017ខាងមុខនេះប៉ុន្តែនៅពេលនេះប្រជាជនទាំងអស់ហាក់នៅមានកង្វល់ពីកន្លែងថ្មីដែលពួកគេត្រូវនឹងរើទៅខណៈដែលទំនប់វារីអគ្គិសនីដ៏ធំបំផុតនៅក្នុងប្រទេសកម្ពុជាមួយនេះបានកំពុងតែសាងសង់បានពាក់កណ្ដាលទៅហើយនៅដើមឆ្នាំ2015នេះតាំងពីចដូនតាមកកាត់ទឹកកាត់ដីនៅនឹងគ្មានតោះណាទេអូម៉ែយាយតាឆាប់នឹងដល់ឆ្នាំនេះទៀតមានរឿងរ៉ាវទៀតបែកបាក់ទៀតតទៀតអើយរឿងឃើញបាញ់ខាងក្រហមនឹងហើយរឿងវិរីអគ្គិសនីសានក្រម2នឹងហើយបុកច្បល់ឡូវនេះបានជាក្រម2អ្នកវាមិនចង់ទៅនោះវាដាច់ខាត់វាមិនតាំងទៅប្រហែលគ្រួសារហ្នឹងអ្នកទៅក៏ទៅអញ្ចឹងណាអត់មែនមូលដុំដូចមុនទេអ្នកនៅក៏ថាដឹងថាវាពុតប្រកាសនៅហ្នឹងហើយអ្នកទៅថាមិនទាន់ពុតប្រកាសដីធ្លីនៅកន្លែងណាការរស់នៅភូមិឋាននៅកន្លែងណានៅព្រៃឡើយមិនថាសន្តានថាគាត់ទៅឆាប់ទេរឿងនេះខ្ញុំពុតប្រកាសខ្ញុំនៅផ្លូវនោះបាសលាស់មកដីខ្ញុំហើយផ្ទះខ្ញុំហើយមិនទាន់ដឹងទេគ្នាលោកស្រៀនជឿនអាយុ48ឆ្នាំគឺជាប្រជាជនម្នាក់ដែលបានសម្រេចចិត្តថាមិនរើទៅទីតាំងថ្មីនោះទេនៅពេលដែលគណៈកម្មការខេត្តនិងក្រុមហ៊ុនសាងសង់ទំនប់បានចុះទៅស្រង់ស្ថិតិនិងសួរនាំពីការសម្រេចចិត្តរបស់ប្រជាពលរដ្ឋកាលពីចុងឆ្នាំ2014កន្លងទៅនេះខ្ញុំសម្ងាត់ប្រកបមុខរបរជាច្បាស់លាស់រត់ត្រីបានច្រើនលក់ទៅរាល់យប់បដេកនេះយប់តលភ្លឺយប់ធ្វើមក3 4តើម៉ូតូកដោខាត់ខ្វែងលោកគ្រូ1គីឡូខ្ញុំ2គីឡូបងប្អូនខ្ញុំនោះ3គីឡូ30នាក់4 10 20គីឡូតទៀតខ្ញុំលក់នៅកំពង់នេះ1គីឡូ 10000ប្រាប់តាមបើប៉ាស៊ីទៀត1គីឡូ 40000ប៉ាអត្រេកកេះ1គីឡូ 30000លឹកតឡើងទៀតថាសប្តាហ៍ថ្ងៃមករបបខ្ញុំស្បាយដែរតាមានដែរព្រៃម៉ានទេស្បាយមែនទេលុយអ្នករចូលអាស្មាញ់រៀលអត់នោះយើងចុះមកដាំទឹកហើយបងបានបើថាបង្កើតវិរីអគ្គិសនីឡើងនេះខ្ញុំថាខ្ញុំដេកគិតទៅខ្លួនខ្ញុំថាអញប្រឡាក់មកលេងណាទេលោកអើយដល់វាលិចទៅកន្លែងនេះមានអីវាឡើងកម្ពស់ដូចគម្រោងមកគេ72ម៉ែត្រវាកន្លែងនេះឃើញបង្គោលសវ៉ានវា70ប្រហែលម៉ែត្រនោះវាស្មើប៉ុណ្ណាតិចអស់មានរឿងដូងស្លាស្វាយមានបានបាសវាឡូវដូងផ្លែនេះផ្លែវាមិនដឹងវាស្បាយចិត្តវាមិនវាកើតឡើងថាសប្តាហ៍ថ្ងៃនេះពួកខ្ញុំមុខរបរថាប៉ុណ្ណឹងទេបើសិនតែចេញពីនេះដឹងកេះចេះទេខ្ញុំម្នាក់ខ្ញុំចំពោះម្នាក់ខ្ញុំចំពោះបងប្អូនទីខ្លះប្រហែលដែលចេះដឹងលើខ្ញុំមិនដឹងសម្រាប់ខ្លួនខ្ញុំមើលទៅថាវាធានាខ្លាំងបើតាមការបញ្ជាក់របស់លោកវឿនសម្បត្តិមេឃុំក្បាលរមៀសប្រជាពលរដ្ឋដែលរងផលប៉ះពាល់នៅក្នុងឃុំនេះមាន3ភូមិគឺភូមិក្បាលរមៀសភូមិស្រែស្រណុកនិងភូមិច្រប់ហើយការស្រង់
មតិកន្លងមកបង្ហាញថាប្រជាជនភាគច្រើនយល់ព្រមចាក់ចេញដោយក្នុងនោះមានតែ60គ្រួសារប៉ុណ្ណោះដែលមិនព្រមចាក់ចេញក្នុងចំណោមប្រជាជន374គ្រួសារប៉ុន្តែលោកកៅមីបអ្នកភូមិក្បាលរមៀសដែលសម្រេចចិត្តថានឹងរើទៅទីតាំងថ្មីនោះក៏នៅតែមិនទាន់ប្រកាសពីការផ្លាស់ប្ដូរនេះដែរចុងឆ្នាំ2015នោះទៅរើសេស្នុកសេពកច្រត់ណាយើងជាប់ចុងឆ្នាំ2016 17ហ្នឹងត្រូវរើបើនេះបានយើងមិនទាន់អស់សង្ឃឹមយើងចាំមើលចេះដែរមិនទៅណាទេនៅដដែលការវោះវែងវោះទៅចុះការគិតគូរគិតទៅចុះឈរនៅនឹងដដែលមិនទាន់រំភើបដួលរំភើបទៅណាទៅណីទេដេកដួលតាមទេអារម្មណ៍មិនទេយើងនៅនឹងដដែលដល់ថាអស់កន្លែងជំរឿមាន2បងកាលមុនគេការសិក្សាក៏ចំនួនមុនគេឲ្យនៅនេះនៅពីងក្នុងនៅចិត្តទលេនេះការដំណាំដើមដីធ្លីនេះវាមិនល្អវាដីកសាច់លបាយគ្រោះថ្មនេះណាការសកម្មមិនបានហេតុហ្នឹងហើយបានប្រជាពលរដ្ឋតស៊ូថាការទាមទារទៅបានហ្នឹងរហូតដល់ចវាយខេតឲ្យជារឿងដល់ខ្លួនឯងមិនសង្ឃឹម 100% ទេល្អដែរការអញ្ញាអវត្តហ្នឹងដោយសារគេបើកទូលំទូលាយសិទ្ធិសេរីភាពឲ្យយើងជារឿងដល់ខ្លួនឯងរឿងកន្លែងណាល្អកន្លែងណាអាក្រក់យើងមិនអាចយកបានកន្លែងណាយើងអាចយកបានយកដីទឹកលិចបើយើងមិនអាចយកបានពោះគេឲ្យចំដៅទៅលើប្រជាពលរដ្ឋយើងជារឿងដល់ខ្លួនឯងមិនគេរើសឲ្យទេយើងរើសខ្លួនឯងសម្ងាយហ្នឹងហើយជាមួយគ្នានេះតំណាងអ្នកភូមិក្បាលរមៀសម្នាក់ដែលបានទៅមើលការដ្ឋានសាងសង់ទំនប់វារីអគ្គិសនីសេសានក្រុង2បានយល់ស្របថាអ្នកភូមិនឹងមិនអាចរស់នៅបានទេប្រសិនបើទំនប់សាងសង់រួចរាល់តាមកំណត់ដែលខ្ញុំទៅមើលហ្នឹងថាកម្ពស់ប៉ុណ្ណឹងនឹងយើងមិនអាចរស់នៅបានទេ75ម៉ែត្រឯគាត់កម្ពស់វាឡើងទៅលើណានឹងទៅក៏អត់ទាន់បានដឹងទៅទេព្រោះថាការងារនេះវាអត់ទាន់ដឹងច្បាស់លាស់ណាបាទបើសិនច្បាស់លាស់ពេតមែននោះសាងសង់ចប់សពគ្រប់គេយើងខ្ញុំនឹងអាចទៅបានហ្នឹងហើយព្រោះថាកន្លែងនៅឋានថ្មីហ្នឹងណាដីហ្នឹងគឺជារឹសដោយខ្លួនឯងបើយើងពេញចិត្តកន្លែងណាគេឲ្យយើងនៅកន្លែងហ្នឹងជាងនេះទៅទៀតប្រជាពលរដ្ឋក៏ទាមទារឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនត្រូវតែផ្ដល់សំណងពិតប្រាកដដល់ពួកគាត់ផងដែរតែសម្រាប់ចិត្តថាចង់នៅកន្លែងហ្នឹងហើយប្រយ័ត្នថ្ងៃក្រោយកែប្រែថ្មីឲ្យពួកខ្ញុំនៅថ្មីខ្ញុំថានៅមិនបានទេខ្ញុំថាអញ្ចឹងដាច់ខាតខ្ញុំឲ្យលោកឯងនៅកន្លែងចាស់យើងក៏ដែរជិះឡាននេះជូនខ្ញុំទៅឲ្យអង្គការសម្ដេចហ៊ុនសែនហ្មងខ្ញុំថាអញ្ចឹងគេថាឆ្លើយខ្ញុំគេថាក៏បានខ្ញុំជូនតាមដំណើរថាអញ្ចឹងហើយខ្ញុំថាយកដីឲ្យនេះស្ថាននឹងគិតសង្សង់ឲ្យជារះនេះជាជននេះឲ្យទៅអនាគតជារបស់ជនជាតិពួកខ្ញុំជនជាតិតិចតមុខរហូតដល់កូនចៅទូតជាលាតមុខយកអាហ្នឹងហ្មងខ្ញុំថាមិនថាមុខក្រុមហ៊ុនហ្នឹងតាសង្គ្រោះអភិជនថាមិនអោយខ្ញុំថាមិនបានដោយឡែកអ្នកដែលរស់នៅខ្សែទឹកខាងក្រោមនៃទំនប់វារីអគ្គិសនីសេសានក្រោម2វិញគឺមិនត្រូវបានផ្ដល់សំណងនោះទេប្រជាជនរស់នៅខ្សែទឹកខាងក្រោមនៃទន្លេនេះគឺជាអ្នកប្រើប្រាស់ទឹកដោយផ្ទាល់ហើយជីវភាពប្រចាំថ្ងៃរបស់អ្នកភូមិមួយភាគធំគឺពឹងអាស្រ័យលើផលនេសាទពីដងទន្លេដោយសារតែការសាងសង់ហ្នឹងបើយើងពួកខ្ញុំស្នើឲ្យគាត់ចូលទៅសិក្សាពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែដើម្បីឲ្យគាត់ដឹងថាអ្វីដែលជាអវិជ្ជមានអ្វីដែលជាវិជ្ជមានរបស់គាត់ដែលធ្វើមកពីជនអញ្ចឹងខ្ញុំម្នាក់ឯងខ្ញុំអាចសន្និដ្ឋានថាការធ្វើទំនប់វារីអគ្គិសនីដឹងថាជាផលប្រយោជន៍របស់ប្រទេសជាតិមែនទេប៉ុន្តែវាអាចប៉ះពាល់មកដល់សហគមន៍ពួកខ្ញុំជាច្រើនបំផុតបាទនៅក្នុងសហគមន៍របស់ខ្ញុំមាន235គ្រួសារនៅភូមិខ្ញុំគឺភូមិភ្លុកឃុំភ្លុកស្រុកសិសានខេត្តសង្ត្រែងណាដែលរងប៉ះពាល់ពីទំនប់នេះការអត់ដងផលត្រីគ្រាន់តែសង់ទំនប់នៅយ៉ាលីក៏បាច់ពូត្រីជាច្រើនដែលអ្នកភូមិសពចាប់បានតម្រាំយើងដាក់នៅនេះជិតគៀកបង្កើតនេះអាចមានផលប៉ះពាល់បាត់ពូត្រីបាត់អីច្រើនមែនតើហើយតាមមើលទៅតែសប្តាហ៍នេះប្រជាពលរដ្ឋចាប់ត្រីហូបនៅមិនបានផងថ្ងៃនេះដោយសារតែទឹកមានជាតិសេជាតិអីយើងអាចបាត់ពូត្រីបានលោកផៅម៉ៃគឺជាអ្នកភូមិភ្លុកដែលរស់នៅខ្សែទឹកខាងក្រោមនៃទំនប់វារីអគ្គិសនីរាល់ថ្ងៃលោកប្រកបមុខរបរនេសាទនិងដឹកភ្ញៀវទស្សនាតាមដងទន្លេដើម្បីចិញ្ចឹមជីវិតគ្រួសារលោកបានសំណូមពរដល់អាជ្ញាធរឲ្យសិក្សាពីផលប៉ះពាល់ដល់សហគមន៍របស់គាត់ផងដែរចង់ឲ្យគាត់ចុះសិក្សាផ្ទាល់ពីផលប៉ះពាល់ដូចជាការបាត់បង់សេដ្ឋកិច្ចក្នុងគ្រួសារដូចជាបាត់ខាងនេសាទការចិញ្ចឹមសត្វការរកស៊ីអនុផលព្រៃឈើហើយជាពិសេសឈើដែលលិចក្នុងព្រៃលិចក្នុងទឹកហ្នឹង 30000 ហិកតាជាងហើយខាងនេះក៏អាចឈូសឆាយព្រៃនៅក្នុងឃុំភ្លុកនេះច្រើនហិកតាទៀតដែលយើងអាចគណនាបានបើអញ្ចឹងថវិកាក៏បាត់បង់ហើយសុខភាពក៏អាចទ្រុឌទ្រោមចុះយ៉ាងខ្លាំងដោយសារតែទឹកវាមិនល្អនិងដោយសារតែមានជាតិគីមីខ្លះជាតិពុលជាតិអីជាតិអ៊ុនសេជាតិអីហ្នឹងវាអាចហូរចេញទៅតាមទឹកហ្នឹងពួកខ្ញុំនៅខាងក្រោមនេះអាចដងផឹកដោយគ្មានធុងចម្រោះឬក៏ស្អីទឹកស្អាតគ្រាន់បានទប់ស្កាត់សូមជម្រាបជូនថាទំនប់វារីអគ្គិសនីសេសានក្រោម2គឺជាទំនប់វារីអគ្គិសនីដែលធំជាងគេបំផុតនៅកម្ពុជាដែលមានកម្លាំងថាមពល420មេហ្គាវ៉ាត់ទំនប់នេះស្ថិតក្រោមការវិនិយោគរបស់ក្រុមហ៊ុន Royal Group និងក្រុមហ៊ុនចិនមួយនៅក្នុងរង្វង់ទឹកប្រាក់ជិត$900 លានអាមេរិក
ស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI 1 ម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីម៉ោង 4:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមលោកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍របស់វិទ្យុយើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 8:30 នាទីព្រឹកតទៅហើយនៅម៉ោង 8 ព្រឹកនេះគឺជាព័ត៌មានជាភាសាបារាំងរយៈពេល10នាទីវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរបស់យើងខ្ញុំសូមអរគុណសេហាដែលបានជួយបញ្ជាម៉ាស៊ីនផ្សាយនៅព្រឹកនេះនៅពេលនេះខ្ញុំបាទសំណប់និងសហគ្រីនៃវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង